សួស្តីប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយបន្តផ្ទាល់របស់ VOA នៅរាត្រីថ្ងៃច័ន្ទទី20ខែកុម្ភៈឆ្នាំ2017នេះខ្ញុំសឿនវឌ្ឍនានិងសហការីនៃក្រុមផ្សាយជាខេមរៈភាសាសូមស្វាគមន៍ប្រិយមិត្តអ្នកស្ដាប់ពីរដ្ឋធានី Washington ជាកិច្ចចាប់ផ្ដើមលោកឈឹមសុមេតនិងលោកភីសុភាដានឹងជូនដើមរឿងព័ត៌មានសំខាន់សំខាន់នៅរាត្រីនេះសិទ្ធិមាននិយាយថាទីប្រឹក្សាសន្តិសុខលើកក្រោយនឹងត្រួតត្រាការជ្រើសរើសពួកបុគ្គលិកសម្រាប់ក្រុមប្រឹក្សាសន្តិសុខជាតិសហរដ្ឋអាមេរិកការវាយប្រហារលើប្រព័ន្ធព័ត៌មានរបស់លោកដូណាល់ត្រាំបណ្ដាលឲ្យមានប្រតិកម្មតបតខ្លាំងក្លាលោកម៉ាទីសនិយាយថាសហរដ្ឋអាមេរិកមិនមែនស្ថិតនៅក្នុងបតិរៈដើម្បីរឹបអូសយកប្រេងនោណាម្នាក់ឡើយអនុប្រធានាធិបតីសហរដ្ឋអាមេរិកលោក Mike Pence ថានឹងរកវិធីដើម្បីពង្រឹងទំនាក់ទំនងរវាងសហរដ្ឋអាមេរិកនិងសហភាពអឺរ៉ុបនៅក្នុងការផ្សាយរបស់ VOA នៅរាត្រីនេះយើងមានសេចក្តីរាយការណ៍អំពីរដ្ឋសភាអនុម័តវិសោធនកម្មច្បាប់គណៈបកនយោបាយដ៏ចម្រូងចម្រាសលោកលេងពេញឡុងអ្នកនាំពាក្យរដ្ឋសភាបានប្រាប់ VOA ថាពេលឯកាប្រព័ន្ធក៏បបជាឲ្យឃើញថាគាត់ហ្នឹងមិនចង់ធ្វើនៃការសន្ទនាទេហើយយើងគណៈបកកណ្ដាលនាយយកតែថានៃបើថាចង់មានបទធសន្ទនាគេថាសូមជើងសន្ទនាមកក្នុងរដ្ឋសភាហើយគាត់មិនព្រមសន្ទនានេះនឹងសេចក្តីរាយការណ៍អំពីសោតវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយកំពុងសម្លាប់លទ្ធិប្រជាធិបតេយ្យនៅកម្ពុជាបន្ទាប់ពីសេចក្តីរាយការណ៍ទាំងនេះយើងខ្ញុំនឹងមានកម្មវិធី Hello VOA សម្លេងចំនួនថ្មីប្រចាំខែវាគ្មិនរបស់យើងនៅរាត្រីនេះគឺលោកជីសេឡានាយកប្រតិបត្តិក្រុមហ៊ុនសបាយ Digital និងសមាជិកក្រុមប្រឹក្សាភិបាលនៃសមាគមសហគ្រិនវ័យក្មេងកម្ពុជាលោកសេឡានឹងពិភាក្សាអំពីថាតើសហគ្រិនខ្មែរវ័យក្មេងគួរធ្វើយ៉ាងណាដើម្បីទាក់ទាញវិនិយោគលោកអ្នកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍នឹងកម្មវិធី Hello VOA នេះក្រោយព័ត៌មានអន្តរជាតិដែលផ្សាយផ្ទាល់ដោយលោកឈឹមសុមេតនិងលោកភីសុភាដាសូមអញ្ជើញលោកសុមេតមុនបាទអរគុណនាយកតកាល័យលោកត្រឹមបាននិយាយការពិធីអតិថាអ៊ីស្រាអែលដែលលោកប្រធាននាយកប្រដ័យសហរដ្ឋអាមេរិកដូណាល់ត្រឹមជ្រើសរើសឲ្យកាន់តំណែងជាទីប្រឹក្សាសន្តិសុខជាតិលើកក្រោយរបស់លោកនិងមានអំណាចពេញលេញក្នុងការសម្រេចចិត្តជ្រើសរើសបុគ្គលិកសម្រាប់ក្រុមប្រឹក្សាសន្តិសុខជាតិហៅកាត់ថា NSC គេរាយការណ៍ថាបញ្ហានោះស្ដីពីការត្រួតត្រាជាហេតុផលមួយដែលលោកអតីតឧត្តមនាវា Robert Howard បានចានចោលការប្រគល់ការងារនេះឲ្យលោកកាលពីសប្តាហ៍មុនលោក Vians Prebus នាយកតកាល័យសិទ្ធិវិមានបាននិយាយប្រាប់បណ្ដាញទូរទស្សន៍ American Fox News កាលពីថ្ងៃអាទិត្យថាលោកប្រធាននាយកប្រដ័យបានមានប្រសាសន៍ច្បាស់លាស់ណាស់ថានាយកថ្មីនឹងជាអ្នកសម្រេចចិត្តទាំងស្រុងអំពីសមាជិកភាពនៃក្រុមប្រឹក្សា NSC និងសាខាទាំងអស់នៃក្រុមប្រឹក្សានេះលោក Howard ជាជំរើសលើកទី1របស់លោកត្រឹមដើម្បីជំនួសលោក Michael Flynn ដែលបានត្រូវដកចេញពីតំណែងតែ24ថ្ងៃនៅក្រៅបំពេញការងារនេះសេចក្តីមានបានថ្លែងថាលោកត្រឹមបានសុំឲ្យលោក Flynn ដែលជាអតីតឧត្តមសេនីយ៍ម្នាក់នៃកងទ័ពជើងគោកសហរដ្ឋអាមេរិកចុះចេញពីតំណែងដោយសារលោកបានបំភាន់លោកអនុប្រធាននាយកប្រដ័យ Mike Pence អំពីការនិយាយគ្នាតាមទូរស័ព្ទជាមួយឯកអគ្គរដ្ឋទូតរុស្ស៊ីប្រចាំរដ្ឋធានី Washington នៅមុនរដ្ឋបាលថ្មីចូលកាន់តំណែងការវាយប្រហារយ៉ាងខ្លាំងជាបន្តបន្ទាប់របស់លោកប្រធាននាយកប្រដ័យសហរដ្ឋអាមេរិក Donald Trump ទៅលើប្រព័ន្ធព័ត៌មាននានានៅក្នុងសហរដ្ឋអាមេរិកបណ្ដាលឲ្យមានការបញ្ចេញមតិតបតខ្លាំងដូចគ្នានេះដែរកាលពីថ្ងៃអាទិត្យម្សិលមិញនៅក្នុងរដ្ឋធានី Washington នៅកន្លែងផ្សេងទៀតលោក John McCain សមាជិកព្រឹទ្ធសភាមកពីគណៈបក្សសាធារណរដ្ឋបាននិយាយនៅក្នុងកម្មវិធី Meet the Press របស់ទូរទស្សន៍ NBC ថាប្រសិនបើអ្នកចង់រក្សាលទ្ធិប្រជាធិបតេយ្យអ្នកត្រូវតែមានសារព័ត៌មានដែលមានលក្ខណៈសេរីនិងភាគច្រើនមានលក្ខណៈប្រឆាំងប្រសិនបើគ្មានដូច្នេះទេខ្ញុំខ្លាចថាយើងនឹងបាត់បង់សេរីភាពផ្ទាល់ខ្លួនរបស់យើងបន្តិចម្ដងនេះជាលក្ខខណ្ឌដែលបណ្ដាលឲ្យមានមេដឹកនាំផ្ដាច់ការកើតឡើងបានក្នុងរយៈពេលមួយថ្ងៃក្រោយមកបន្ទាប់ពីលោក Trump បានសរសេរនៅលើបណ្ដាញ Twitter ដោយបានចាត់ទុកប្រព័ន្ធព័ត៌មានកំពូលថាជាសត្រូវរបស់ប្រជាពលរដ្ឋអាមេរិកកាំងមកលោកបានបន្តវាយប្រហារលើប្រព័ន្ធផ្សព្វផ្សាយព័ត៌មាននានានៅឯការជួបជុំរបស់លោកនៅក្នុងរដ្ឋ Florida លោក Trump បានប្រាប់អ្នកគាំទ្ររបស់លោករាប់ពាន់នាក់កាលពីថ្ងៃសៅរ៍ម្សិលមិញយ៉ាងដូចនេះថា
ប្រព័ន្ធព័ត៌មាននានាបានក្លាយជាផ្នែកដ៏ធំមួយនៃបញ្ហាប្រព័ន្ធព័ត៌មានទាំងនេះជាផ្នែកមួយនៃប្រព័ន្ធពុករលួយនៅពេលដែលប្រព័ន្ធព័ត៌មានកុហកប្រជាពលរដ្ឋខ្ញុំនឹងមិនអនុញ្ញាតឲ្យប្រព័ន្ធព័ត៌មានទាំងនោះរួចខ្លួននោះទេខ្ញុំនឹងធ្វើអ្វីដែលខ្ញុំអាចធ្វើបានដើម្បីធានាថាប្រព័ន្ធព័ត៌មានទាំងនោះមិនអាចរួចខ្លួនបានទេលោកអាដាមស្គីហ្វសមាជិករដ្ឋសភាប្រចាំរដ្ឋ California មកពីគណៈបកប្រជាធិបតេយ្យបាននិយាយនៅក្នុងកម្មវិធី This Week របស់ទូរទស្សន៍ ABC ថានេះជាអ្វីដែលអ្នកឬពួកមេដឹកនាំផ្ដាច់ការនិយាយនៅពេលដែលពួកគេចង់គ្រប់គ្រងព័ត៌មានទាំងអស់អរលោកអ្នកកំពុងស្ដាប់ការផ្សាយព័ត៌មានដោយផ្ទាល់ពីបន្ទប់ផ្សាយសំឡេងលេខ10របស់ VOA ពីរដ្ឋធានី Washington លោករដ្ឋមន្ត្រីការពារប្រទេសសហរដ្ឋអាមេរិក Jim Mattis បាននិយាយនៅថ្ងៃច័ន្ទនេះថាសហរដ្ឋអាមេរិកគ្មានបំណងរឹបអូសយកប្រេងពីប្រទេសអ៊ីរ៉ាក់ទេដែលជាអ្វីលោកប្រធានាធិបតី Donald Trump បានចង់ឲ្យមានការពីពេលមុនដូចជាជ័យភ័ណ្ឌសម្រាប់សកម្មភាពយោធាសហរដ្ឋអាមេរិកនៅទីនោះនិងដើម្បីជៀសកុំឲ្យពួករដ្ឋអ៊ីស្លាមលក់ប្រេងនេះលោក Mattis បាននិយាយទៅកាន់ពួកអ្នកកសែតដែលធ្វើដំណើរជាមួយលោកទៅកាន់ប្រទេសអ៊ីរ៉ាក់ដើម្បីបំពេញទស្សនកិច្ចមួយដែលមិនបានត្រូវប្រកាសឲ្យដឹងជាមុនទស្សនកិច្ចនេះមានឡើងនៅថ្ងៃទី2នៃការវាយលុកយោធាមួយដើម្បីរុញច្រានពួករដ្ឋអ៊ីស្លាមចេញពីផ្នែកខាងលិចនៃទីក្រុងមូស៊ូលលោកបាទីសបានមានប្រសាសន៍ថាខ្ញុំយល់ថាយើងទាំងអស់គ្នានៅក្នុងបន្ទប់នេះយើងទាំងអស់គ្នានៅក្នុងប្រទេសអាមេរិកជាទូទៅបានបង់ប្រកាសដើម្បីទិញសាំងនិងប្រេងជាយូរយារមកហើយហើយខ្ញុំប្រកាសប្រជាថាយើងនឹងបន្តធ្វើដូច្នេះទៀតក្នុងពេលអនាគតយើងមិនមែនស្ថិតនៅក្នុងប្រទេសអ៊ីរ៉ាក់ដើម្បីរឹបអូសយកប្រេងនោះណាម្នាក់ឡើយការឈប់សម្ចតរបស់លោកក្នុងប្រទេសអ៊ីរ៉ាក់មានរួមបញ្ចូលជំនួបជាមួយលោកនាយករដ្ឋមន្ត្រីអ៊ីរ៉ាក់ Haider Abadi និងពួកមន្ត្រីឯទៀតឯទៀតព្រមទាំងលោកឧត្តមស្នេហ៍ទូ Stephen Townsend ដែលជាអគ្គមេបញ្ជាការកងកម្លាំងចម្រុះដឹកនាំដោយសហរដ្ឋអាមេរិកដែលប្រយុទ្ធប្រឆាំងនឹងពួករដ្ឋអ៊ីស្លាមលោក Mattis កំពុងរៀបចំផែនការរបស់លោកផ្ទាល់ដើម្បីពន្យឺនការប្រយុទ្ធប្រឆាំងពួករដ្ឋអ៊ីស្លាមដែលលោក Trump បានបញ្ជាកាលពីថ្ងៃទី28មករាឲ្យប្រគល់ឲ្យលោកក្នុងរយៈពេល30ថ្ងៃនៅពេលដែលការវិលលោកក្នុងទីក្រុងមូស៊ូលបានចាប់ផ្ដើមធ្វើការពិធីអតិថិលោក Mattis បានមានប្រសាសន៍ថាមុខនេតិរបស់សហរដ្ឋអាមេរិកដែលធ្វើការវាប្រហារតាមអាកាសនិងបម្រើការជាទីប្រឹក្សារបស់ពួកទាហានរដ្ឋាភិបាលអ៊ីរ៉ាក់នឹងនៅតែមានដូចដើមដដែលធានាទៅប្តីសហរដ្ឋអាមេរិកលោក Mike Pence បាននិយាយនៅថ្ងៃច័ន្ទនេះថាលោកសប្បាយចិត្តដែលមានឱកាសជួបជាមួយនឹងមេដឹកនាំនានានៃបណ្ដាប្រទេសនៅក្នុងទ្វីបអឺរ៉ុបនិងមានឱកាសរៀបរកវិធីដើម្បីពង្រឹងទំនាក់ទំនងរបស់សហរដ្ឋអាមេរិកជាមួយនឹងសហភាពអឺរ៉ុបការលើកឡើងរបស់លោកបានធ្វើឡើងនៅពេលចាប់ផ្ដើមកិច្ចពិភាក្សាជាមួយលោកស្រី Federica Mogherini ប្រធានគោលនយោបាយការបរទេសរបស់សហភាពអឺរ៉ុបលោកស្រី Mogherini និយាយថាសហភាពអឺរ៉ុបនិងសហរដ្ឋអាមេរិកមានរឿងជាច្រើនដែលត្រូវធ្វើរួមគ្នាកាលពីសប្ដាហ៍មុនលោកស្រី Mogherini បានបញ្ជាក់អំពីការរក្សាការដាក់ទណ្ឌកម្មពហុភាគីលើប្រទេសរុស្ស៊ីរក្សាកិច្ចព្រមព្រៀងនុយក្លេអ៊ីរ៉ង់និងបានចាត់ទុកវិបត្តិជនភៀសខ្លួនថាជាបញ្ហាសម្រាប់កិច្ចសហប្រតិបត្តិការរវាងសហភាពអឺរ៉ុបនិងសហរដ្ឋអាមេរិកលោក Pence កំពុងធ្វើទស្សនកិច្ចលើកដំបូងនៅក្នុងទ្វីបអឺរ៉ុបចាប់តាំងពីលោកបានឡើងកាន់តំណែងជាអនុប្រធាននាយកប្តីរបស់សហរដ្ឋអាមេរិកមកនៅក្នុងដំណើរទស្សនកិច្ចនេះលោកមានគោលបំណងធានាចំពោះសម្ព័ន្ធមិត្តនានាថាសហរដ្ឋអាមេរិកនៅតែជាមិត្តភក្តិដ៏ស្មោះស្ម័គ្រមួយរូបទោះបីជាមានការព្រួយបារម្ភអំពីយុទ្ធសាស្ត្រកឹតគូសហរដ្ឋអាមេរិកជាមុនរបស់រដ្ឋាភិបាលសំតោះរបស់រដ្ឋបាលថ្មីសហរដ្ឋអាមេរិកក៏ដោយនៅថ្ងៃច័ន្ទនេះលោកអនុប្រធាននាយកប្តីសហរដ្ឋអាមេរិក Mike Pence ក៏មានកិច្ចប្រជុំជាមួយនឹងលោក Donald Tusk ប្រធានក្រុមប្រឹក្សាសហភាពអឺរ៉ុបនិងលោក Jean-Claude Juncker ប្រធានគណៈកម្មការអឺរ៉ុបផងដែរនៅរុស្ស៊ីថ្ងៃច័ន្ទនេះលោក Pence នឹងជួបជាមួយនឹងលោក Jens Stoltenberg អគ្គលេខាធិការអង្គការ NATO ដើម្បីបិទបញ្ចប់ដំណើរទស្សនកិច្ចនៅក្នុងទ្វីបអឺរ៉ុបរបស់លោកភាពតានតឹងខាងការទូតកំពុងកើនខ្លាំងឡើងខ្លាំងឡើងរវាងប្រទេសកូរ៉េខាងជើងនិងប្រទេសម៉ាឡេស៊ីនៅក្រោយការធ្វើឃាតបងប្រុសឪពុកជាមួយបណ្ដាទីតីរបស់មេដឹកនាំកូរ៉េខាងជើងឈ្មោះគីមជុងអ៊ុនរដ្ឋាភិបាលក្រុងគូឡាឡាំពួរបានកោះហៅឯកអគ្គរដ្ឋទូតខ្លួនប្រចាំទីក្រុងភ្យុងយ៉ាងដើម្បីពិគ្រោះយោបល់នៅក្រោយព្រឹត្តិការណ៍កូរ៉េខាងជើងប្រចាំប្រទេសម៉ាឡេស៊ីឈ្មោះកាំងឈុលបានបរិហារគុណប្រទេសម៉ាឡេស៊ីនៅក្រោយពួកមន្ត្រីម៉ាឡេស៊ីចានចោលការទៀមទារបស់កូរ៉េខាងជើង
ដែលបានបញ្ជាឲ្យប្រកុលសពលោកគីមយ៉ុងណាំនិងឲ្យអនុញ្ញាតឲ្យអ្នកដំណើរម្នាក់ពីស្ថានទូតកូរ៉េខាងជើងមានវត្តមាននៅពេលធ្វើការវះកាត់ពិនិត្យសពលោកគីមយ៉ុងណាំ លោកគុងជុលបានត្រូវអញ្ជើញឲ្យទៅកាន់ក្រសួងការបរទេសម៉ាឡេស៊ីកាលពីខែចន្ទក្រោយពីលោកបានចោទប្រកាន់ប្រទេសម៉ាឡេស៊ីថាបានខិតខំព្យាយាមលាក់បាំងអ្វីមួយនិងថាបានខុបខិតជាមួយកងកម្លាំងខាងក្រៅ ជាបន្តបន្ទាប់ទៅទៀតនេះ VOA មានសេចក្តីរាយការណ៍អំពី រដ្ឋសភាអនុម័តវិសោធនកម្មច្បាប់គណៈបកនយោបាយដ៏ជំរងចម្រាស់និងសេចក្តីរាយការណ៍អំពីសហគមន៍អន្តរជាតិថាវិសោធនកម្មច្បាប់ស្តីពីគណៈបកនយោបាយកំពុងសម្លាប់លទ្ធិប្រជាធិបតេយ្យនៅកម្ពុជា។បន្ទាប់ពីសេចក្តីរាយការណ៍ទាំងនេះយើងខ្ញុំនឹងមានកម្មវិធី Hello VOA សម្លេងជំនាន់ថ្មីប្រចាំខែវាគ្មិនរបស់យើងនៅរាត្រីនេះ គឺលោកជីសេឡានាយកប្រតិបត្តិក្រុមហ៊ុនសបាយឌីជីថលនិងសមាជិកក្រុមប្រឹក្សានៃសមាគមសហគ្រិនវ័យក្មេងកម្ពុជាលោកសេឡានឹងពិភាក្សាអំពីថាតើសហគ្រិនខ្មែរវ័យក្មេងគួរធ្វើយ៉ាងណាដើម្បីទាក់ទាញវិនិយោគដូច្នេះបើសិនជាលោកអ្នកចង់ចូលរួមសួរជាសំណួរនៅក្នុងកម្មវិធី Hello VOA នេះសូមទូរស័ព្ទមកកាន់យើងខ្ញុំតាមរយៈលេខ02 51 61 94ហើយលោកអ្នកក៏អាចសរសេរសំណួររបស់លោកអ្នកបាននៅលើទំព័រ Facebook ដែលមានអាសយដ្ឋាន facebook.com/voakhmer ប្រសិទ្ធភាពនៅព្រឹកថ្ងៃច័ន្ទនេះ លោកអ្នកនាងកំពុងស្ដាប់កម្មវិធីផ្សាយបន្តផ្ទាល់របស់ VOA ពីរដ្ឋធានី Washington បន្ទាប់ពីបើកកិច្ចប្រជុំវិសាមញ្ញអស់រយៈពេលជិត 2 ម៉ោងនៅព្រឹកថ្ងៃច័ន្ទនេះរដ្ឋសភាបានអនុម័តទាំងស្រុងលើសេចក្តីស្នើវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយដោយសំឡេង 66 លើ 66 ដោយមិនមានវត្តមានតំណាងរាស្ត្រគណៈបកប្រឆាំងក្រុមអ្នកខ្លាំមើលស្ថានភាពនយោបាយជាតិនិងអន្តរជាតិលើកឡើងថា ច្បាប់នេះនឹងធ្វើឲ្យមានគ្រោះថ្នាក់ដល់ដំណើរការលទ្ធិប្រជាធិបតេយ្យនៅកម្ពុជា កញ្ញាកាន់វិជ្ជការនៃ VOA រាយការណ៍រឿងនេះពីរាជធានីភ្នំពេញដូចតទៅ រដ្ឋសភានៅព្រឹកថ្ងៃច័ន្ទនេះបានសម្រេចអនុម័តសេចក្តីស្នើវិសោធនកម្មច្បាប់ស្តីពីគណៈបកនយោបាយក្នុងសំឡេង 66 លើ 66 ដែលគ្មានវត្តមានគណៈបកប្រឆាំងទោះបីរងការរិះគន់ពីមជ្ឈដ្ឋានជាតិនិងអន្តរជាតិជាច្រើន ការអនុម័តការធ្វើវិសោធនកម្មនេះមានរយៈពេលតែ 20 ថ្ងៃប៉ុណ្ណោះបន្ទាប់ពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានបញ្ជាឲ្យក្រុមការងាររបស់លោកស្នើទៅរដ្ឋសភាដើម្បីធ្វើវិសោធនកម្មសេចក្តីស្នើវិសោធនកម្មច្បាប់ស្តីពីគណៈបកនយោបាយត្រូវបានតំណាងរាស្ត្រគណៈបកកាន់អំណាចចំនួន 60 រូបស្នើទៅរដ្ឋសភាកាលពីថ្ងៃទី10ខែកុម្ភៈនេះហើយត្រូវបានរដ្ឋសភាសម្រេចបញ្ជូនទៅគណៈកម្មាធិការអចិន្ត្រៃយ៍នៃរដ្ឋសភាឲ្យបើកកិច្ចប្រជុំភ្លាមៗដោយមិនមានការចូលរួមពីគ្រោះយោបល់ពីគណៈបកនយោបាយជាង 40 ផ្សេងទៀតដែលបានចុះបញ្ជីនៅក្រសួងមហាផ្ទៃនោះទេការធ្វើនិងការបញ្ជូនសេចក្តីព្រាងសេចក្តីស្នើច្បាប់ទៅរដ្ឋសភាដើម្បីកោះប្រជុំនិងអនុវត្តភ្លាមៗនេះធ្វើឡើងបន្ទាប់ពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាលពីដើមខែកុម្ភៈបានបញ្ជាឲ្យអ្នកក្រោមអាវ៉ាត់របស់លោកសរសេរសំណើធ្វើវិសោធនកម្មច្បាប់ស្តីពីគណៈបកនយោបាយលោកហ៊ុនសែនបានបញ្ជាឲ្យកំណត់ថាប្រធានឬអនុប្រធានគណៈបកត្រូវតែជន់គ្មានទោសពីហើយ
ប្រសិទ្ធភាពបានអនុម័តទាំងស្រុងលើសេចក្តីស្នើធ្វើវិសោធនកម្មច្បាប់ស្តីពីគណៈបកនយោបាយដោយសំណេញដំណាងរាជគណៈបកកាន់អំណាចចំនួន 66រូបរួមទាំងលោកហ៊ុនសែនផងដែរក្រុមដំណាងរាជគណៈបកសង្គ្រោះជាតិកាលពីថ្ងៃម្សិលមិញបានប្រកាសថាពួកគេមិនចូលប្រជុំក្នុងរដ្ឋសភាដោយសារវិសោធនកម្មច្បាប់ដែលធ្វើឡើងដោយប្រញាប់ប្រញាល់នេះនិងបង្កឲ្យមានការបែកបាក់ឯកភាពជាតិ ទយពីកលការនៅលទ្ធិប្រជាធិបតេយ្យសេរីពហុបកខុសពីឆន្ទៈរាជនឹងមានបំណងបំផ្លាញគណៈបកដែលជាដៃគូប្រកួតប្រជែងជាមួយគណៈបកកាន់អំណាចលោកលេងពេញឡុងអ្នកនាំពាក្យរដ្ឋសភាប្រាប់អ្នកសារព័ត៌មានក្រៅបញ្ចប់កិច្ចប្រជុំនៅព្រឹកថ្ងៃច័ន្ទនេះថាវិសាស្ត្រនកម្មច្បាប់នេះត្រូវបញ្ជូនទៅព្រឹទ្ធសភានៅថ្ងៃដដែលដើម្បីអាចដាក់ឲ្យអនុវត្តជាប្រញាប់លោកថាអវត្តមានរបស់បកប្រឆាំងក្នុងការប្រជុំអនុម័តនេះបង្
ដើម្បីចំណេញនយោបាយរបស់ខ្លួនពេលឯកាបកគាត់ក៏បបជាឃើញថាគាត់ហ្នឹងមិនចង់ធ្វើនៃការសន្ទនាទេហើយយើងគណៈបកកម្មណាចចេះតែថានៃបើថាចង់មានអធិសន្ទនាគេថាសូមអញ្ជើញសន្ទនាមកក្នុងរដ្ឋសភាហើយគាត់មិនព្រមសន្ទនាទេហើយគាត់នៅតែមិនព្រមចូលមកធ្វើការជាធម្មតាទេគាត់ធ្វើសកម្មភាពដើម្បីលិចធ្លោដើម្បីចំណេញខាងនយោបាយដូច្នេះហើយនេះជាចរិតធម្មតារបស់គាត់អញ្ចឹងហើយយើងគិតថា
ាត់គួរតែពិចារណាដើម្បីចូលមកក្នុងរដ្ឋសភាធ្វើការធម្មតាហើយធ្វើការសន្និធិធម្មតាតស៊ូមតិធម្មតានឹងជាការល្អ VOA មិនអាចតាក់ទងក្រុមតំណាងរាស្ត្រនិងមន្ត្រីជាន់ខ្ពស់គណៈបកសង្គ្រោះជាតិបានទេវិសាស្ត្រនកម្មច្បាប់ដែលរដ្ឋសភាទើបតែអនុម័តនេះបានបើកផ្លូវឲ្យក្រសួងមហាផ្ទៃនិងតុលាការកំពូលអាចផ្អាកឬរំលាយគណៈបកនយោបាយណាមួយចោលប្រសិនបើក្រសួងរកឃើញថាគណៈបកនយោបាយនោះបំពានលើមាត្រាណាមួយនៃច្បាប់ថ្មីនេះក្រុមអ្នកខ្លាំមើលស្ថានភាពនយោបាយសង្គមជាតិនិងអន្តរជាតិបានរិះគន់ការធ្វើវិសាស្ត្រនកម្មច្បាប់ស្ដីពីគណៈបកនយោបាយនេះពួកគេបានបង្ហាញការព្រួយបារម្ភយ៉ាងខ្លាំងថាច្បាប់នេះនឹងធ្វើឲ្យប៉ះពាល់យ៉ាងធ្ងន់ធ្ងរដល់លទ្ធិប្រជាធិបតេយ្យនៅកម្ពុជាខណៈដែលកម្ពុជាកំពុងត្រៀមរៀបចំការបោះឆ្នោតឃុំសង្កាត់នាខែមិថុនាខាងមុខរាយការណ៍ពីរាជធានីភ្នំពេញនាងខ្ញុំកាន់វិជការ VOA សហគមន៍អន្តរជាតិលើកឡើងថាការធ្វើវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយកំពុងធ្វើឲ្យប្រទេសកម្ពុជាប្រឈមនឹងអស្ថិរភាពហើយជាប្រភ្នូលមួយនៃការស្លាប់នៃលទ្ធិប្រជាធិបតេយ្យនៅក្នុងប្រទេសដ៏ក្រីក្រនេះលោកខុលរស្មីនៃ VOA រាយការណ៍រឿងនេះពីរាជធានីភ្នំពេញដូចតទៅសហគមន៍អន្តរជាតិបានហៅដំណើរការធ្វើវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយថាជារបត់ដ៏គ្រោះថ្នាក់មួយចំពោះលទ្ធិប្រជាធិបតេយ្យនៅប្រទេសកម្ពុជាក្នុងសេចក្តីថ្លែងការណ៍ដាច់ដោយឡែករបស់ស្ថានទូតសហភាពអឺរ៉ុបនិងអង្គការឃ្លាំមើលសិទ្ធិមនុស្សប្រចាំនៅតំបន់អាស៊ីដែល VOA ទទួលបាននាថ្ងៃច័ន្ទនេះបាននិដឹងថាការអនុម័តច្បាប់ដែលនឹងអនុញ្ញាតឲ្យមានការរដ្ឋបិតយ៉ាងខ្លាំងលើសកម្មភាពនយោបាយរបស់គណៈបកជំទាស់នានាគឺជារឿងមួយដ៏គួរឲ្យព្រួយបារម្ភនិងគ្រោះថ្នាក់ហើយថាគណៈបកកាន់អំណាចព្យាយាមក្តោបក្តាប់យកអំណាចលោក Phil Robertson នាយករងនៃអង្គការឃ្លាំមើលសិទ្ធិមនុស្ស Human Rights Watch ប្រចាំតំបន់អាស៊ីនិយាយថាការអនុវត្តលើការធ្វើវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយបង្ហាញថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងគណៈបកកាន់អំណាចរបស់លោកនឹងក្តាប់អំណាចពេញទីហើយក៏ជាជោគជ័យរបស់របបអំណាចប្រតិការលោកបានបញ្ជាក់ក្នុងន័យដើមថាការអនុម័តរាល់ការធ្វើវិសោធនកម្មនេះនឹងបង្ហាញពីការប្រមូលផ្ដុំអំណាចទាំងស្រុងចុងក្រោយនៅក្នុងដៃលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងគណៈបកប្រជាជនកម្ពុជាដែលជាគណៈបកកាន់អំណាចថ្ងៃនេះនឹងត្រូវបានចងចាំថាជាជោគជ័យរបស់របបអំណាចផ្ដាច់ការទៅលើក្តីសុបិននៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសដែលសម្ដៅទៅរកការគោរពសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យសេរីពហុបកគ្មានអ្វីដែលត្រូវបំភ្លៃក្នុងការនិយាយថាការធ្វើវិសោធនកម្មទាំងនេះគឺដូចជាកំភ្លើងដែលភ្ជង់ចំបេះដូងគណៈបកសង្គ្រោះជាតិដែលជាគណៈបកប្រឆាំងហើយសំណួរដែលត្រូវសួរនោះគឺនៅពេលណានឹងសំអាងលើហេតុផលអ្វីដែលការកាត់ទោសប្រហារជីវិតខាងនយោបាយនេះនឹងកើតមានឡើងនោះលោកបញ្ជាក់បន្តទៀតក្នុងន័យដើមថាយុទ្ធសាស្ត្ររបស់លោកហ៊ុនសែនគឺច្បាស់ណាស់កំទេចនៅអ្វីដែលនៅសេសសល់របស់ស្ថាប័នប្រជាធិបតេយ្យនានារបស់ប្រទេសកម្ពុជាដោយការប្រើប្រាស់ច្បាប់ផ្សេងផ្សេងដូចជាច្បាប់នេះហើយស្របពេលជាមួយគ្នានោះធ្វើការបំផិតបំភ័យសង្គមស៊ីវិលមិនឲ្យនិយាយអ្វីទាំងអស់ជាមួយនឹងការចាប់ខ្លួនអ្នកការពារសិទ្ធិមនុស្សតាមអំពើចិត្តនឹងការគម្រាមកំហែងដើម្បីលុបចោលអង្គការក្រៅរដ្ឋាភិបាលដែលបង្កការព្រួយបារម្ភចេញពីបញ្ជីមេរៀនរបស់គណៈបកប្រជាជនកម្ពុជាអំពីការបរាជ័យរបស់ខ្លួននៅក្នុងការបោះឆ្នោតឆ្នាំ2013បង្ហាញឲ្យឃើញថាប្រសិនបើប្រជាជនមិនចូលចិត្តលោកហ៊ុនសែនទេនោះពួកគេមិនមានជម្រើសណាមួយផ្សេងទៀតទេប្រទេសកម្ពុជានឹងក្លាយជាប្រទេសប្រជាធិបតេយ្យខ្លែងខ្លាយដែលនឹងបន្តដំណើរទៅមុខទៀតហើយប្រហែលជាប្រសើរជាងប្រទេសវៀតណាមបន្តិចបន្តួចតែប៉ុណ្ណោះជាមួយនឹងច្បាប់ជាច្រើនដែលអនុវត្តដោយតុលាការអាយ៉ងនៅក្រោមការគ្រប់គ្រងរបស់គណៈបកប្រជាជនកម្ពុជាជាមួយគ្នានេះអង្គការសមាជិកសភាអាស៊ានដើម្បីសិទ្ធិមនុស្សបានចេញសេចក្តីថ្លែងការណ៍ព្រមានថាសេចក្តីស្នើវិសោធនកម្មច្បាប់ស្តីពីគណៈបកនយោបាយដែលធ្វើឡើងដោយគណៈបកកាន់អំណាចក្នុងសប្តាហ៍នេះនឹងបង្កើតឲ្យមាននៅការគម្រាមកំហែងយ៉ាងធ្ងន់ធ្ងរចំពោះលទ្ធិប្រជាធិបតេយ្យនៅប្រទេសកម្ពុជាលោក Charles Santiago ប្រធានអង្គការសមាជិកសភាអាស៊ានដើម្បីសិទ្ធិមនុស្សនិងជាសមាជិកសភាម៉ាឡេស៊ីត្រូវបានដកស្រង់សម្ដីក្នុងន័យដើមថាការអនុម័តសេចក្តីស្នើច្បាប់នេះនឹងបង្ហាញពីប្រភ្នូលនៃការស្លាប់នៃលទ្ធិប្រជាធិបតេយ្យនៅក្នុងប្រទេសកម្ពុជាសេចក្តីថ្លែងការណ៍ដដែលនោះបានបញ្ជាក់ថាសេចក្តីស្នើច្បាប់នេះចែងអំពីការធ្វើវិសោធនកម្មដែលនឹងផ្ដល់នូវអំណាចដែលពុំធ្លាប់មានពីមុនមកដល់ស្ថាប័នតុលាការនិងស្ថាប័ននីតិប្រតិបត្តិដើម្បីព្យួរនិងរំលាយគណៈបកនយោបាយបន្ថែមលើការអធិប្បាយរបស់អង្គការឃ្លាំមើលសិទ្ធិមនុស្សនេះកាលពីសប្តាហ៍មុនសម្ព័ន្ធកំណែតម្រង់ការបោះឆ្នោតនិងក្រុមអង្គការសង្គមស៊ីវិលជាតិក៏បានចេញសេចក្តីថ្លែងការណ៍រួមស្នើរដ្ឋសភាផ្អាកការអនុម័តសេចក្តីស្នើវិសោធនកម្មច្បាប់នេះដោយបង្ហាញការព្រួយបារម្ភថាការឲ្យអំណាច
ទៅក្រសួងមហាផ្ទៃដើម្បីបញ្ឈប់ឬផ្អាកសកម្មភាពគណៈបកដែលប្រគួតប្រជែងអាចធ្វើឲ្យការអនុវត្តច្បាប់នេះមិនត្រឹមត្រូវពួកគេលើកឡើងថាចៅក្រមនិងមន្ត្រីតុលាការមួយចំនួនជាសមាជិកគណៈបកកណ្ដាលអំណាចដូច្នេះរាល់ការសម្រេចនិងមិនមានភាពឯករាជ្យចំណែកសមាជិកសភាអាមេរិកនិងសមាជិកសភាអឺរ៉ុបក៏បានរិះគន់ទៅលើច្បាប់នេះថានឹងអាចនាំកម្ពុជាទៅរកការគ្រប់គ្រងរបស់គណៈបកតែមួយទៅថ្ងៃអនាគត ដោយលើកឡើងថាច្បាប់នេះនឹងបើកសិទ្ធិឲ្យរដ្ឋាភិបាលមានអំណាចកាន់តែខ្លាំងឡើងក្នុងការរៀបរៀងគណៈបកនយោបាយដតីដែលជាគូប្រជែងខ្លួនមិនឲ្យធ្វើនយោបាយបានហើយទៅថ្ងៃមុខវាជាគ្រោះថ្នាក់មួយនៃដំណើរការលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាលោកជោចអេហ្កាអគ្គរដ្ឋទូតសហភាពអឺរ៉ុបប្រចាំនៅកម្ពុជាបាន ប្រាប់ VOAតាមសារអេឡិចត្រូនិកឬអ៊ីមែលនៅព្រឹកថ្ងៃច័ន្ទនេះថាសហភាពអឺរ៉ុបសម្លឹងទៅលើអាញាធរដើម្បីធានាបាននៅបរិយាកាស ដែលគណៈបកប្រឆាំងនិងក្រុមសង្គមស៊ីវិលអាចដំណើរការបានដោយសេរីលោកបញ្ជាក់តាមសារអេឡិចត្រូនិកនោះក្នុងន័យដើមថាការអនុម័តច្បាប់ដែលនឹងអនុញ្ញាតឲ្យមានការរឹតបន្តឹងសកម្មភាពរបស់គណៈបកនយោបាយនានាយ៉ាងខ្លាំងក្លាឬក៏ការធ្វើឲ្យរលាយសូន្យនៃគណៈបកទាំងនោះដោយតុលាការគឺជារឿងមួយគួរឲ្យព្រួយបារម្ភខ្លាំងណាស់សកម្មភាពប្រឆាំងនិងគណៈបកប្រឆាំងនានានេះនាំឲ្យមានសំណួរទៅលើភាពស្របច្បាប់នៃការបោះឆ្នោតដែលកំពុងតែខ
ដែលបានជួបជុំគ្នាលើកទី2នេះនៅពីក្រោយការអនុម័តការធ្វើពិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយលោកបានប្រាប់ VOA ថាក្រុមនាយកគុណមកពីមជ្ឈដ្ឋានអន្តរជាតិគួរគិតគូរលើបញ្ហាក្នុងប្រទេសរបស់ពួកគេជាជាងចាំតែចាប់កំហុសរបស់ប្រទេសកម្ពុជាដែលកំពុងផ្ដោតលើការពង្រឹងនីតិរដ្ឋនោះ លោកដឹកនាំហើយមានបញ្ហាអីខុសខ្លាំងជាងវាអត់មានខុសខ្លាំងអីផងអង្គលោកនឹងដូចជួយបារម្ភពេកគិតខ្ញុំយល់ថាគួរតែគិតដល់ប្រទេសគាត់ទៅឲ្យស្រួលទៅអានេះខ្ញុំថាមកគិតអីជំនួសកម្ពុជាមានរដ្ឋាភិបាលមានសភាមានប្រជាធិបតេយ្យមានព្រះមហាក្សត្រលោកដឹកនាំហើយវាមានបញ្ហាអីដែលគួរចាប់អារម្មណ៍នោះលោកសុកអេសានបន្តថារដ្ឋាភិបាលមិនអាចព្យាករបានទុកជាមុនអំពីសម្ពាធអន្តរជាតិ រួមមានប្រទេសម្ចាស់ជំនួយដែលនឹងដាក់មកលើកម្ពុជាលោកបន្ថែមថាការរិះគន់កន្លងមកគឺជាមតិរបស់បុគ្គលឬក្រុមមួយតែប៉ុណ្ណោះក៏ប៉ុន្តែខ្ញុំយល់ថាអ្នកមានមតិដូចជាសមាជិកព្រឹទ្ធសភាប្រទេសមួយនោះអីអានឹងខ្ញុំគាត់ថាជាសម្លេងវិភាគតិចជាកោសិកាតូចមួយនៅក្នុងសភារបស់សភានេះទេហើយអង្គការសិទ្ធិមនុស្សវ៉ាន់រ៉ៃវ៉តហ្នឹងគាត់ជាយកថ្ងៃហ្នឹងគាត់ធ្វើឲ្យការអយុត្តិធម៌ប្រឆាំងគឺ បន្ទាប់ពីការអនុម័តលើការធ្វើពិសោធនកម្មនៃច្បាប់ស្តីពីគណៈបកនយោបាយដោយសមាជិកសភារបស់គណៈបកកណ្ដាលអំណាចនោះអង្គការការពារសិទ្ធិមនុស្សក្នុងស្រុកលីកាដូបានចេញសេចក្តីថ្លែងការណ៍ដោយចាត់ទុកថាការធ្វើពិសោធនកម្មនេះនឹងអនុញ្ញាតឲ្យក្រសួងមហាផ្ទៃមានអំណាចផ្អាកគណៈបកនយោបាយនានាក្នុងរយៈពេលមួយដោយគ្មានការកំណត់រយៈពេលជាអតិបរមាច្បាប់នេះនឹងហាមឃាត់បុគ្គលទាំងឡាយណាដែលមានពិរុទ្ធភាពឬបានចំណាយពេលឬមិនបានចំ
ីធានីភ្នំពេញខ្ញុំហុលរស្មី VOA អ្នកនាងជាទីមេត្រីតទៅទៀតនេះជាកម្មវិធី Hello VOA សំឡេងចំនួនថ្មីប្រចាំខែវាគ្មិនរបស់យើងនៅរាត្រីនេះគឺលោកជីសេឡានាយកប្រតិបត្តិក្រុមហ៊ុនសបាយ Digital និងសមាជិកក្រុមប្រឹក្សាអភិបាលនៃសមាគមសហគ្រិនវ័យក្មេងកម្ពុជាលោកជីសេឡានឹងពិភាក្សាអំពីថាតើសហគ្រិនខ្មែរវ័យក្មេងគួរធ្វើយ៉ាងណាដើម្បីទាក់ទាញវិនិយោគហើយក្រោយពីកម្មវិធី Hello VOA នេះលោកឈឹមសមេតនឹងជួនព័ត៌មានអន្តរជាតិបញ្ចប់ឥឡូវនេះខ្ញុំបាទសូមជូនកម្មវិធីនេះទៅលោកសឹងសុផាតដែលជាអ្នកសម្របសម្រួលនៅក្នុងកម្មវិធី Hello VOA នៅរាត្រីនេះសូមអញ្ជើញលោកសុផាតបាទបាទសូមអរគុណវឌ្ឍនាពី Washington ហើយសូមស្វាគមន៍ប្រិយមិត្តអ្នកស្ដាប់វិទ្យុ VOA ទាំងអស់មកកាន់កម្មវិធីសំឡេងចំនួនថ្មីប្រចាំខែកុម្ភៈបាទក៏ដូចជាសូមជម្រាបសួរដល់ប្រិយមិត្ត VOA ដែលចូលរួមតាម Facebook Live ក្នុងពេលនេះបាទដែលកម្មវិធីសំឡេងចំនួនថ្មីនេះមានជារៀងរាល់ថ្ងៃច័ន្ទសប្តាហ៍ទី3បាទហើយនៅក្នុងប្រមាណឆ្នាំនេះយើងឃើញថាសក្តានុពលភាពនៅក្នុងប្រទេសកម្ពុជានឹងមានការកើនឡើងគួរឲ្យកត់សម្គាល់ជាពិសេសនៅក្នុងចំណោមយុវជនដែលបានបង្កើតជាក្រុមហ៊ុនថ្មីថ្មីជាច្រើនជាពិសេសយើងឃើញនៅក្នុងវិស័យបច្ចេកវិទ្យាជាដើមក៏ប៉ុន្តែក៏ដូចមាននៅក្នុងវិស័យផ្សេងផ្សេងទៀតផងដែរបាទនៅក្នុងការជួបជាមួយសហគ្រិនវ័យក្មេងជាច្រើននោះក្នុងដំណាក់កាលដូចថាអ្នកខ្លះទើបចាប់ដើមជាក្រុមហ៊ុនតូចតូចអ្នកខ្លះដូចថាបានប្រតិបត្តិមួយចំនួនហើយ
ចំណុចចោតមួយដែលខ្ញុំបានជួបប្រទះដែលគាត់បានប្រាប់ខ្ញុំនោះគឺការស្វែងរកវិនិយោគក៏ដូចជាមូលធនដើម្បីធ្វើឲ្យក្រុមហ៊ុនគាត់ជោគជ័យជាបន្តទៀតបាទហើយដូច្នេះសំណួរសំខាន់ដែលខ្ញុំចង់ស្វែងយល់នោះគឺថាតើសក្តិនវ័យក្មេងទាំងនោះគាត់គួរតែមានយុទ្ធសាស្ត្រអ្វីដើម្បីតេទៀងវិនិយោគក៏ដូចជាទទួលបានមូលធនដើម្បីធ្វើឲ្យក្រុមហ៊ុនគាត់បានជោគជ័យបន្ថែមទៀតបាទហើយនៅក្នុងរៀបថ្ងៃនេះខ្ញុំបានអញ្ជើញវាគ្មិនមួយរូបដែលអាចខ្ញុំជឿថាអាចឆ្លើយបាននៅមួយចំនួននៅសំណួរទាំងនេះបាទគឺលោកជីសិលាដែលលោកជានាយកប្រតិបត្តិនៃក្រុមហ៊ុនសបាយ Digital និងជាសមាជិកក្រុមប្រឹក្សាពិបាលនៃក្រុមនៃសមាគមសហគ្រិនវ័យក្មេងកម្ពុជាដើម្បីលោកជួយបកស្រាយបាទសូមជាដំបូងបាទខ្ញុំសូមជំរាបសួរលោកជីសិលាបាទបាទសូមអរគុណលោកជាច្រើនដែលបានចំណាយពេលវេលាមកបកស្រាយដល់ប្រិមិត្ត VOA ជាពិសេសយុវជនជាច្រើននៅមិនថាក្នុងទីក្រុងទេប៉ុន្តែសូមបើតាមជនបទក៏ដោយតែគាត់មានគំនិតសហគ្រិនភាពជាច្រើនបាទហើយជាដំបូងនេះខ្ញុំចង់ងាកទៅលោកប្រវត្តិលោកតែម្ដងលោកជាសហគ្រិនដែលតែជាជើងចាស់ហើយឥឡូវនេះដោយសារលោកបានជោគជ័យច្រើនជាពិសេសក្រុមហ៊ុនរបស់លោកដែលមានជាក្រុមហ៊ុនសបាយហ្នឹងប៉ុន្តែខ្ញុំចង់សួរលោកងាកត្រឡប់ទៅវិញបាទកាលពេលលោកទើបតែចាប់ដើមជាសហគ្រិនវ័យក្មេងដំបូងនោះបង្កើតជាក្រុមហ៊ុនតើលោកបានជួបប្រទះបញ្ហាអ្វីខ្លះនៅក្នុងការស្វែងរកមូលធនក៏ដូចជាការវិនិយោគហើយបើលោកប្រៀបធៀបសម័យបច្ចុប្បន្ននេះដែលមានភាពងាយស្រួលឬមានការលំបាកអីខុសគ្នាមិនបាទបាទជាដំបូងជំរាបសួរម្ដងទៀតដល់ប្រិយមិត្តរបស់ VOA ចាក់ស្ដែងទៅបើយើងនិយាយពីការចាប់ផ្ដើមអាជីវកម្មវាជាឧបសគ្គទាំងអស់គ្នាខ្ញុំគិតថាភាពលំបាកហ្នឹងពិបាកជាងយើងត្រូវការងារធ្វើឬក៏ធ្វើការងារអូខេហើយជាពិសេសហ្នឹងគឺការចាប់ផ្ដើមអាជីវកម្មនៅពេលដែលយើងមិនសូវមានទុនគ្រប់គ្រាន់ហើយឧទាហរណ៍ហ្នឹងវាចាក់ស្ដែងដូចសម្រាប់ខ្ញុំអញ្ចឹងពេលដែលខ្ញុំចាប់ផ្ដើមអាជីវកម្មប្រហែលជាពេលដែលខ្ញុំអាយុ21 22ឆ្នាំហ្នឹងវាកាន់តែលំបាក20ជាងប្រហែលជាជិត20ឆ្នាំមុនពេលដែលយើងចង់យើងមានកំណត់រស់ស៊ីហើយយើងចង់ទៅរកទុនអញ្ចឹងបើយើងនិយាយពីធនាគារអីគឺយើងមិនអាចនិយាយហ្មងជំនាន់ហ្នឹងអញ្ចឹងអ្វីដែលយើងអាចរកបានខ្ញុំគិតថា source of fund ឬក៏ប្រភពទុនហ្នឹងយើងអាចចេញមកពីការសំពីធ្វើការងារគេឬក៏ប្រហែលជាដូចខ្ញុំអញ្ចឹងខ្ញុំមានលក្ខខណ្ឌមួយទៀតដែលខ្ញុំទៅខ្ចីលុយម្ដាយខ្ញុំតែខ្ញុំហៅថាធនាគារពីលើមេឃបែរតែគាត់មានសល់លុយខ្លះអញ្ចឹងគាត់អាចមានលទ្ធភាពឲ្យខ្ញុំអញ្ចឹងហើយមួយទៀតដែរក៏យើងមានឱកាសសហការរស៊ីបែរថាពេលដែលយើងចង់បង្កើតអាជីវកម្មគឺមិនចាំបាច់ថាយើងត្រូវតែមានទុនទាំងអស់សម្រាប់ខ្លួនឯងឬក៏ចេញពីខ្លួនឯងមួយគឺយើងអាចរកអ្នកដែលយើងស្គាល់ទុកចិត្តឬក៏អ្នកដែលមានគំនិតអាជីវកម្មដូចគ្នាមានគំនិតដូចគ្នាយើងអាចគប់ដៃគ្នាធ្វើជាទុនដើម្បីរកស៊ីអញ្ចឹងការចាប់ផ្ដើមរបស់ខ្ញុំគឺចាប់ផ្ដើមចេញពីអញ្ចឹងមែនថាមានលុយខ្លះតិចតួចហើយអាចខ្ចីឪពុកម្ដាយឬក៏បងប្អូនដែលគេទុកចិត្តយើងហើយយើងអាចហៅមិត្តភ័ក្ដិណាដែលគេស្គាល់យើងច្បាស់ហើយយើងស្គាល់គេច្បាស់មានដើមទុនហើយមានគំនិតដូចគ្នាគឺយើងចាប់ដៃគ្នារកស៊ីនឹងគឺជាការចាប់ផ្ដើមរបស់ខ្ញុំបាទបាទចុះលោកថាអាចថាមានចំណុចចាប់ដើមផ្សេងទៀតជាពិសេសចំពោះអ្នកដែលមិនមានដូចថាក្រុមគ្រួសារមិនមានលទ្ធភាពអាចជួយឬមិនមានមិត្តភក្តិដែលអាចលទ្ធភាពជួយនឹងលោកគិតថាក្នុងពេលបច្ចុប្បន្ននេះមានលក្ខណៈអំណោយផលច្រើនជាងមុននេះក្នុងការស្វែងរកទុនចាប់ដើមបាទបើយើងនិយាយពីច្រើនឆ្នាំមុនរហូតដល់ឥឡូវគឺមានការវិវត្តច្រើនប្រព័ន្ធហិរញ្ញវត្ថុនៅស្រុកខ្មែរអញ្ចឹងមានការរីកចម្រើនច្រើនហើយអ្នកដែលយល់ក៏យល់ច្រើនចឹងមកថាការចាប់ផ្ដើមអាជីវកម្មដែលយើងរត់ទុនហ្នឹងគឺយើងអាចមានឱកាសច្រើនយើងក៏អាចនិយាយដល់ផ្នែកហិរញ្ញវត្ថុតាមធនាគារឬក៏តាមមីក្រូហិរញ្ញវត្ថុយើងនិយាយពីការចែកម្លែកពីបើយើងមានកំណត់រស់ស៊ីល្អហើយបើយើងមាន credit បែរថាមានអ្នកគេជឿជាក់យើងហើយឥឡូវហ្នឹងគឺមានអ្នកដែលបោះទុនបែរថាមានអ្នកដែលគេមានលទ្ធភាពហើយគាត់រស់ស៊ីអីផ្សេងផ្សេងគាត់មានសល់លុយអញ្ចឹងគាត់អាចចូលទុនជាមួយយើងនិយាយទៅថ្មីថ្មីប្រហែលឆ្នាំហ្នឹងវាមានការរីកចម្រើនច្រើនហើយខ្ញុំគិតថាយុវជនជំនាន់ក្រោយបើគាត់ចាប់ផ្ដើមរស់ស៊ីគឺគាត់អាចហៅ fan អស់ទៅនឹងបានហៅទុនអស់ទៅនឹងបានប៉ុន្តែវាមានលក្ខខណ្ឌមួយចំនួនទៀតមិនមែនថាអូយើងមានកំណត់ល្អហើយយើងទៅយកលុយពីគេឬក៏ហៅគេចូលទុនគេចូលវាមានលក្ខខណ្ឌអីច្រើនដែរដើម្បីបំពេញលក្ខខណ្ឌអស់ទៅនឹងវាមានពេលវេលាមានអីច្រើនដែរបាទអញ្ចឹងតាមប្រសាសន៍ដោយខ្លីរបស់លោកគឺប
ัจจุบันนี่ก็ทาสักเกินไปขมิ้งอาจมีนลัตเพียบตึกใช้ลอยปีตันี้กี่ต้องไปจับดาวมาจีประกันจะเจียงจะนอนมนมันยมใหญ่นั่นคือยมใหญ่ปีโอกาสได้ยื่นอาจโหต้นปีอาชีพก่อโดยขณีหรือก็เนี่ยได้ก็มีลัตเพียบเจียงยืงเอาใช้บรรทัดบางยื่นใหญ่ปีปปอนตันนี้กี่วิ่งในหลอดปีมลหลอดดาวเลยนั่นคือเปิดแมนทามีนกาตุลุมติเลเชนกับบรรทัดการกับใจตันนี้กี่ยังถือการมีนการคอเลสเตอรอลคือถือมีนวัตถุดำไปดับประจำหรือไอ้จังดำไปอาจิกาทินีได้อาจยังซองกี่วิ่งจังไงยุบจุนแต่ก็จังจับดาวบอสีว่ายังใหญ่ท่ายังจังตัวยุโรปตันนี้กี่วิ่งนั่นแต่ลุ่มบ้าจังจังยมกระทาภายจียังถือมีนกำหนดเซนจิตอุทิศด้วยสมัยพอดยมก็มีโจรมจมวยนั่งที่ Angel Investment Club นั่งคือบางท่านกรมยมนั่งก็มีเนี่ยได้ประทอยประทานมาจนจึงดับเนี่ยนั่งคือยังอาจบางยังมีเคยกำหนดอาชีพกรรมน่าได้ล้ออยู่จนน่าได้มีกำหนดท่าโอ้ก็จังประกาศเจียอาชีพกรรมใส่มือได้พลายไอ้ยังมือตึ๊กอาจมีระกะมึงรีมุกจมเนื้อนั่งมุกบอลนั่งจะทมจึงยังอาจบอกตนยังอาจลอยกดดำไปโจตุนยังมีคนยังติงคนก่อนมาจำนวนจังแต่ใบเอากระมือดิมกระบออาชีพการก็ตัวทอมถอดจังนะอันนั้นยังมีทุนจังจังขนมทำไมนั่งก็ยังเหมือนทุนการเงินตัวไอ้ไอ้ก็ยังมีการโจรมปีAngel Investor แต่มาไปเขียนแต่ก็มีกำหนดหล่อโดยที่นี้ให้ก็มีมาไปสอบมันทำเอาจีกับจีตักประเอาจีลุยมันได้เอาจีมาไปสอบเอาจีกำหนดแต่ใบเอากำหนดอาชีพการนั่นเป็นการแต่เรื่องมอมการแต่จัดตุ่มบ่าขยมนับไปขามกขยมนั่งจังสไฟโยบันไทม์อัมพีจำนวนจะลุกเลือกอัมพีกรมเนี่ยวินิยกได้เช่นในการทำไมมือของนองปฏิกรรมปุจีนะบ่าปัตย์สมจุ่มรีบจูนดาวปริมัดได้เติบแต่บักดับกรรมวิธีเนี่ยบ่านิจีกรรมวิธีเฮลโลวีโอเอสมเลนจำนวนทำไมได้ยึดวิพีสักนี่อัมพีตาตาสักเกินขมายไว้ขมายกูดไปอย่างนั้นดับใบแตะเตียงวินิยกก็โดยเฉพาะมีนมูลทุนบาไฮบัสันจีประมาณมีนสมนุยบาไอตูซับโจมักเล็กโซนอปีห้าสมุยห้าสมุยการสมบูรณ์ก็โดยเฉพาะพยานสมนุยตามเฟซบุ๊กผ่องได้บาบาไฮจีบันโตติดบาคิมโลกมีภาษาทันนี้ปีดำเนินการดำบงยังอาจทาชั่นนำดำบงได้การประกาศนั้นดำไปเรื่องมูลทุนปัจจัยสมนุนได้ขยมจูบประเทศจัมปัวเนี่ยได้โดยทางกรมหุ้นก็ดำเนินการกู้สามัยบ่าปัจจัยตระการวินิยกดำไปเชียนดำเนินการมวยเตี้ยตากรมหุ้นแบบนี้ทางจีบเส้นขนมวิสัยประจักษ์วิจิตรสตาร์ทอัพจีดาวนั้นก็จูบปัญหาโดยทางดาวหายไปดำบงปัจจัยต้องไปดำเนินการควักต้นดำไปปุ่งริกជាពិសេសតើកាលនៃពីនោះខុសគ្នាយ៉ាងម៉េចហើយគាត់ត្រូវមានយុទ្ធសាស្ត្របែបណាបាទតាមពិតលក្ខខណ្ឌដែលយើងស្វែងរកទុនដើម្បីបង្កើតអាជីវកម្មឬក៏ពង្រីកអាជីវកម្មវាអត់ខុសគ្នាប្រមាណទេតាមពិតទៅដូចក្រុមហ៊ុនខ្ញុំអញ្ចឹងចាក់ស្ដាយយើងបានឆ្លងកាត់នៅដំណាក់កាលទាំងពីរហ្នឹងឧទាហរណ៍ខ្ញុំនិយាយពីដើមបន្តិចឲ្យខ្លីប៉ុន្តែខ្ញុំចង់ចែកម្លែងបន្តិចក្រុមហ៊ុនសបាយយើងក៏ឡងមកពេលដែលខ្ញុំមានកំណត់ថាខ្ញុំចង់បង្កើតក្រុមហ៊ុន Digital Media ក្រុមហ៊ុនខាង IT ប៉ុន្តែយើងធ្វើបង្កើតក្រុមសារបង្កើត content នៅលើប្រព័ន្ធ online ហ្នឹងពីឆ្នាំ2007យើងបានកំណត់ហ្នឹងយើងសេជាកំណត់អាជីវកម្មហ្នឹងហើយយើងទៅរកមិត្តភ័ក្តិយើងនៅស្រុកក្រៅដើម្បីវិនិយោគដោយសារកំណត់ហ្នឹងវាថ្មីនៅស្រុកខ្មែរយើងរត់អត់បានយើងទៅរកក្រៅអញ្ចឹងពេលដែលគាត់មានកំណត់ហ្នឹងគាត់គិតថាអូ idea ល្អគាត់ឲ្យទុនយើងដើម្បីទៅធ្វើអាជីវកម្មអញ្ចឹងអាជីវកម្មនឹងបានធ្វើរយៈពេល 2-3 ឆ្នាំហើយបានពង្រីកប៉ុន្តែដោយសារថាយើងត្រូវការធ្វើឲ្យអាជីវកម្មពង្រីករឿងកាន់តែធំកាន់តែរឹងមាំកាន់តែមាននិរន្តរភាពគឺយើងត្រូវការទុនបន្ថែមទៀតអញ្ចឹងយើងក៏ត្រូវស្វែងរកអ្នកដែលដាក់ទុនបន្ថែមទៀតដើម្បីពង្រីកអញ្ចឹងយើងត្រូវធ្វើប្រព័ន្ធគំនិតអាជីវកម្មថ្មីថាអូយើងត្រូវធ្វើម៉េចដើម្បីពង្រីកពីឥឡូវយើងដើរដល់ដំណាក់កាលប្រហែលហើយហើយយើងចង់បរិយាយទៅមុខ3ឆ្នាំ5ឆ្នាំទៀតយើងនឹងបានស្អីគេអញ្ចឹងយើងត្រូវធ្វើម៉េចឲ្យគេជឿអញ្ចឹងយើងអស់ហ្នឹងគឺវាតកតងនៅកំណត់អាជីវកម្មច្រើនហើយចាក់ស្ដែងទៅមិនត្រឹមតែកំណត់អាជីវកម្មទេយើងត្រូវការមាន credit បានថាខ្លួនឯងយើងហ្នឹងគឺយើងត្រូវមានកាត់នៅបញ្ជីចំណាយចំណូលឲ្យច្បាស់លាស់ដែលគេមើលទៅគេថាអូយើងបាន
យកលុយទៅចំណាយត្រឹមត្រូវទៅលើបោះទុនទៅក្នុងអាជីវកម្មនឹងអញ្ចឹងទៅហើយក្រៅពីនឹងយើងត្រូវមានមួយទៀតនឹងអ្វីដែលសំខាន់ជាងគេខ្ញុំគិតថាតកតងសិលធម៌នៅក្នុងអាជីវកម្មនឹងដែលធ្វើមិនឲ្យគេជឿដែលថាយើងរស់ស៊ីនឹងគឺគេអាចគិតថាអូតាមពិតយើងធ្វើការងារល្អមែនហើយយើងបានពង្រីកពីដើមមករហូតដល់ឥឡូវដល់ដំណាក់កាលណាហើយយើងមានប្រាក់ចំណេញប៉ុណ្ណាអស់ទៅនឹងបែរថាមិនមែនថាយើងនិយាយតែមាត់ប៉ុន្តែយើងត្រូវមានកត់ជាតួលេខជាធ្វើមិនឲ្យគេជឿហើយដូចដល់សម័យឥឡូវទៀតរហូតដល់នេះគឺយើងត្រូវមាន account ដើម្បីគេមក audit មកអីដើម្បីឲ្យគេជឿថាអូបញ្ជីយើងច្បាស់លាស់អីចឹងចឹងអស់តែនឹងវាជាផ្នែកមួយដែលខ្ញុំគិតថាសម្រាប់អាជីវកម្មផ្សេងផ្សេងមានកម្រិតអាជីវកម្មគាត់អាចយកទៅគិតបានប៉ុន្តែអ្វីដែលខ្ញុំចង់និយាយឲ្យបានសរុបគ្លីបែរថាគឺយើងត្រូវមានសិលធម៌ឬក៏គុណធម៌នៅក្នុងអាជីវកម្មឲ្យច្បាស់លាស់ទៅមិនយើងបង្កើតជំនឿទុកចិត្តនៅក្នុងជា platform របស់ business នឹងនៅក្នុងផែនរបស់អាជីវកម្មនឹងឲ្យបានល្អពេលហ្នឹងគេយើងចង់ទៅខ្ចីលុយឬក៏ចង់បរិយាហូតអ្នកបរិយាទុនថែមឬសឹងថាទៅជួបនេះគេក៏ល្អដែរបាទបាទអញ្ចឹងបើជាសង្ខេបទៅគឺថាខ្ញុំនឹងសួរបន្ថែមនេះគឺថាលោកចង់ឲ្យថាសោធននៅក្នុងការរកស៊ីនឹងគឺវាសំខាន់ជាពិសេសក្នុងពេលដំណាក់ដែលតាក់ទាញវិនិយោគជាពិសេសពីពេលដែលយើងត្រូវការបន្ថែមនោះពេលដែលត្រូវរីកក្រុមហ៊ុននោះបាទខ្ញុំចង់សួរលោកបញ្ជាក់បើតែដោយសារតែពេលនេះមានប្រិមត្តមួយរូបគាត់ទូរស័ព្ទចូលខ្ញុំចង់ឲ្យគាត់ចាំយូរទេបាទគឺលោកសុនធុនមកពីខេត្តកំពង់ធំបាទសូមជម្រាបសួរលោកសុនធុនហើយសូមមានសំណួរទៅកាន់វាគ្មិនបាទបាទជម្រាបសួរលោកប្រធានជម្រាបសួរលោកវាគ្មិនដែលជាជាជំនាន់ថ្មីដែលលោកកំពុងរៀបរាប់ពីតែជោគជ័យក្នុងមុខរបរជំនួញរបស់លោកចឹងខ្ញុំចង់ពាក្យថាតើលោកអាចបណ្ដុះបណ្ដាលផលិតបច្ចេកទេសក្នុងការទទួលទាននឹងដល់យុវជនយើងដើម្បីឲ្យមានចំណេះវិជ្ជាខាងទទួលទានវិទ្យាកម្មនឹងបានដូចលោកបានប្រមាណអ្នកហើយហើយនឹងគ្រោងនឹងធ្វើម៉េចដើម្បីឲ្យយុវជនយើងដែលខ្វាយខ្លួនទៅជាអ្នកទទួលទានជោគជ័យនឹងឲ្យមានមុខរបរជោគជ័យដូចលោកដែរណាខ្ញុំលោកបង្ហាញពីមកគណៈពីរបស់ខ្លួនដើម្បីដល់យុវជនផ្សេងផ្សេងទៀតផងព្រោះយុវជនវានៅស្រុកខ្មែរយើងនេះពិបាកប្រកួតប្រជែងណាស់ព្រោះស្រុកយើងដឹងហើយថាជាដែលមានមុខរបរផ្លាច់មុខពីយើងទៅធំធំដែលមានបាក់ពួកជាមួយរដ្ឋាភិបាលជាតិក៏មានយុវជនទៅក្នុងសង្គមជាតិបាទអរគុណដែរខ្ញុំសូមឆ្លើយសំណួរឲ្យខ្លីបន្តិចដែរតើតើគំនិតអាជីវកម្មមិនចាំបាច់ថាយើងត្រូវតែប្រកបមុខរបរខ្លួនឯងឬក៏រកស៊ីខ្លួនឯងឬក៏យើងទៅចាប់ផ្ដើមធ្វើជាតកែគេអីចឹងខ្ញុំគិតថាកំណត់អាជីវកម្មគឺវាកើតឡើងដោយធ្វើការជាមួយគេឲ្យធ្វើຫມិច្ចដើម្បីឲ្យក្រុមហ៊ុនហ្នឹងចំណេញលុយធ្វើຫມិច្ចឲ្យស្ថាប័នហ្នឹងគាត់រកចំណូលបានច្រើនអាហ្នឹងគឺជាកំណត់អាជីវកម្មអញ្ចឹងពេលដែលយើងមានកំណត់អស់តែហ្នឹងហើយខ្ញុំគិតថាពេលដែលយើងចាប់ផ្ដើមចាក់ចេញពីក្រុមហ៊ុនឬក៏ស្ថាប័នអស់តែហ្នឹងមកធ្វើការងារឯករាជ្យដោយខ្លួនឯងគឺយើងមានឱកាសទាំងអស់ហើយខ្ញុំអត់គិតថាអាជីវកម្មគឺត្រូវមានលក្ខខណ្ឌថាត្រូវតែគិតធំតូចឬក៏ទៅផ្នែកណាមួយឲ្យតែយើងមានកំណត់អាជីវកម្មល្អគឺយើងអាចធ្វើការងារបានទាំងអស់ប៉ុន្តែក៏ខ្ញុំចង់បកមកវិញរឿងតាក់ទងសិលធម៌នៅក្នុងអាជីវកម្មយើងនិយាយពី business ethic និយាយពី business ethic ខ្មែរហៅថាជាដែលថាជាយុទ្ធសាស្ត្រឬមួយថាជាមែនទេមែនយុទ្ធសាស្ត្រគឺយើងនិយាយពីសិលធម៌ក្នុងអាជីវកម្មអញ្ចឹងណាបើយើងរស់ស៊ីធ្វើម៉េចយើងទី1ដែលខ្ញុំគិតថាអ្វីដែលខ្ញុំចង់ឲ្យយុវជនយើងទាំងអស់ខ្ញុំអត់បាននិយាយថាអូខ្ញុំបានចែកម្លេចឥឡូវខ្ញុំពិរានមនុស្សរស់ស៊ីបានមិនព្រោះគួរស្ដាយដែររស់ស៊ីវាអត់មានឋានៈណាដែលអាចពិរានឲ្យមនុស្សមានគំនិតនឹងបានប៉ុន្តែអ្វីដែលវាជាគ្រឹះមួយដែលសាមញ្ញបំផុតគឺពេលយើងធ្វើការគេគឺយើងត្រូវទទួលខុសត្រូវពេលដែលយើងធ្វើការគេគឺយើងមានភាពស្មោះត្រង់ពេលយើងធ្វើការងារឲ្យគេគឺយើងត្រូវគ្រប់វិន័យគ្រប់វិន័យខ្ញុំចង់និយាយថាវិន័យខ្លួនឯង self discipline ហ្នឹងគឺសំខាន់មែនទែនពេលដែលយើងមានគោលការណ៍អស់ទាំងហ្នឹងយើងទៅធ្វើការងារណាក៏អាចរីកចម្រើនច្រើនហើយយើងទៅរកស៊ីណាក៏យើងមានឱកាសជោគជ័យច្រើនអញ្ចឹងអស់ទាំងហ្នឹងខ្ញុំគិតថាមិនថាខ្ញុំបានធ្វើខ្ញុំកំពុងតែរៀនដូចគ្នាហើយខ្ញុំកំពុងតែអនុវត្តប្រតិបត្តិដូចគ្នាខ្ញុំដឹងថាការងារអស់តែនឹងយើងនិយាយស្រួលប៉ុន្តែយើងទៅធ្វើពិបាក
ប៉ុន្តែបើយើងមានគោលការណ៍នៅក្នុងចិត្តរហូតខ្ញុំគិតថាធ្វើអីក៏ដោយវាអាចរីកចម្រើនអញ្ចឹងបែរថាការបង្កើតអាជីវកម្មមួយមួយវាអាចពឹងទៅលើគោលការណ៍អស់ទៅនឹងបើយើងមានអស់ទៅនឹងហើយខ្ញុំគិតថាដើមទុនអីក៏យើងអាចរកបានទាំងអស់ពោះវាជាដើមទុនមួយដែលក្នុងខ្លួនរបស់អាជីវករដែលគាត់រកស៊ីទៅរីកចម្រើនគឺគាត់ត្រូវមានជាចាំបាច់បាទសូមអរគុណការសង្ខេបរបស់លោកនេះខ្ញុំមានសំណួរបន្ថែមទៀតប៉ុន្តែចំពោះប្រិមិត្តដែលចូលរួមស្ដាប់ក្នុងពេលនេះបាទនេះជាកម្មវិធី Hello VA សម្លេងជំនាន់ថ្មីដែលយើងពិភាក្សាអំពីថាតើសហគ្រិនខ្មែរវ័យក្មេងគួរធ្វើយ៉ាងណាដើម្បីទាក់ទាញវិនិយោគក៏ដូចជាទទួលបានមូលធនហើយបើសិនជាប្រិមិត្តចង់ចូលរួមជាសំណួរអាចទូរស័ព្ទមកលេខ02515194ឬមកចូលរួមតាម Facebook ក៏ប៉ុន្តែខ្ញុំសូមអភ័យទោសហាក់ដូចជាយើងមានបញ្ហាបន្តិចនៅក្នុង Facebook Live ក្នុងពេលនេះបាទបាទសូមអរគុណលោកសិលាហើយចង់បញ្ជាក់ម្ដងទៀតលោកនិយាយពី ethics ជាភាសាអង់គ្លេសហ្នឹងឬថាសីលធម៌នៅក្នុងការធ្វើអាជីវកម្មខ្ញុំចង់មានសំណួរបន្ថែមគឺថាសីលធម៌នេះសំខាន់ដើម្បីតាក់ទាញឲ្យអ្នកវិនិយោគគាត់ទុកចិត្តតាមដែលខ្ញុំស្ដាប់បានអ្វីដោយលោកមានប្រសាសន៍ហ្នឹងលោកបានលើកថាពីតែការទទួលត្រូវដូចថាយើងធ្វើមានវិន័យច្បាស់លាស់ក៏ប៉ុន្តែមួយទៀតខ្ញុំស្ដាប់ទៅខ្ញុំថាជាពេលខ្លះទស្សនៈរបស់ប្រជាជនគឺថាអ្នករកស៊ីយើងមិនកុំឲ្យបោកគ្នាទៅវិញទៅមកឬយ៉ាងម៉េចបាទតើលោកចង់សម្ដៅក្នុងន័យនឹងដែរឬទេសិលធម៌ហ្នឹងបាទបើយើងនិយាយថាដូចនៅខាងផ្នែកអ្នកកសែតចឹងយើងមាន professionalism របស់យើងយើងត្រូវមានប្រកាន់គោលការណ៍ប្រមាណដែលថាយើងមិនត្រូវបំពានមិនឆោតបោកអីចឹងដូចគ្នានៅក្នុងលក្ខខណ្ឌរកស៊ីក៏ដូចគ្នាដែរគឺយើងត្រូវមានលក្ខខណ្ឌពីបីដែលខ្ញុំនិយាយមិញអញ្ចឹងបើនៅមានភាពស្មោះត្រង់ជាគ្រប់វិន័យដែលយើងមានការទទួលខុសត្រូវអញ្ចឹងពួកជាទូទៅដូចខ្ញុំអញ្ចឹងខ្ញុំបានជួបជាមួយអ្នករ៉ូស៊ីច្រើនដែរក្មេងៗដែលគាត់ចង់រ៉ូស៊ីអញ្ចឹងហើយគាត់បានមកជួបជាមួយខ្ញុំហើយគាត់ចង់ឲ្យខ្ញុំពីអញ្ញុបបោះទុននៅក្នុងកំណត់រ៉ូស៊ីរបស់គាត់អញ្ចឹងទៅហើយខ្ញុំសួរគាត់ថាតើគាត់កំពុងគាត់ពេលដែលមានកំណត់រ៉ូស៊ីហ្នឹងតើគាត់កំពុងធ្វើអីគាត់ថាអូខ្ញុំកំពុងធ្វើការងារប៉ុន្តែខ្ញុំគាត់ថាមុខរបរនឹងល្អហើយខ្ញុំចង់យកគំនិតហ្នឹងមកឲ្យបងហើយបងអាចវិនិយោគទុនទៅហើយខ្ញុំនឹងធ្វើការងារខ្លះហើយខ្ញុំនឹងមករកស៊ីខ្លះហើយខ្ញុំសួរគាត់ថាតើក្នុងមួយថ្ងៃគាត់ចំណាយពេលប្រមាណដើម្បីមកធ្វើការងារហ្នឹងគាត់ថាអូគាត់នឹងចំណាយពេលខ្លះធ្វើការហើយពេលដែលខ្ញុំទៅនេះខ្ញុំមកធ្វើមុខរបរហ្នឹងអីចឹងទៅអញ្ចឹងសម្រាប់ខ្ញុំសម្ញបំផុតបែរថាបើគាត់មានគំនិតហ្នឹងគាត់ចង់ធ្វើជាអ្នករកស៊ីហើយគាត់មិនបានចំណាយពេល 100% ទៅលើមុខរបរគាត់ហើយគាត់មានលក្ខខណ្ឌនេះដើម្បីធ្វើឲ្យខ្ញុំទិញទឹកចិត្តខ្ញុំដើម្បីខ្ញុំវិនិយោគទៅក្រុមហ៊ុនហ្នឹងអញ្ចឹងអានេះវាជាកំណត់មួយដែលសាមញ្ញបំផុតដែលកន្លងមកដែលខ្ញុំជួបមានយុវជនច្រើនដែលគាត់ចង់រស់ស៊ីប៉ុន្តែគាត់មិនបានចំណាយពេលវេលាគ្រប់គ្រាន់អញ្ចឹងអាហ្នឹងគឺជាលក្ខខណ្ឌមួយដែលខ្ញុំគិតថាវាខ្វះខាតសម្រាប់យើងទៅជាអ្នករស់ស៊ីទៅខ្ញុំចង់បញ្ជាក់ដែរថាកំណត់រស់ស៊ីមិនមែនខ្ញុំមាននិយាយថាមិនចាំបាច់គាត់ទៅរស់ស៊ីខ្លួនឯងប៉ុន្តែគាត់ត្រូវតែមានកំណត់មួយដែលទូកត្រូវដើម្បីធ្វើម៉េចឲ្យស្ថាប័នចំណេញលុយហ្នឹងគឺសំខាន់មែនទែនអញ្ចឹងបើគាត់មានអស់តែនឹងហើយបើមករស់ស៊ីវិញគឺមានឱកាសជោគជ័យច្រើនហើយអញ្ចឹងបើបែរថាគាត់កុំភ្លេចថាមិនមែនថាម្នាក់ណាក៏អាចទៅជាអ្នករស់ស៊ីបានដែរហ្នឹងហើយបាទតើតែមានលក្ខណៈទាំងអស់នេះបាទហើយខ្ញុំពងតនឹកដល់ខេត្តបាត់ដំបងដែលខ្ញុំទើបចុះហ្នឹងប៉ុន្តែឥឡូវមានប្រិមិត្តគាត់ពីខេត្តបាត់ដំបងក៏ទូរស័ព្ទចូលបើគឺលោកបុលពីខេត្តបាត់ដំបងបាទលោកបុលសូមអញ្ជើញសួរវាគ្មិនតែម្ដងបាទបាទបាទតែខ្ញុំសុំជម្រាបសួរបាទបាទជម្រាបសួរបងហ្ឡូបាទអញ្ចឹងខ្ញុំក្នុងគំនិតរបស់ខ្ញុំបងខ្ញុំចង់និយាយទៅចេះថាអាចរឿងយើងអ្នកតូចអ្នកតាចរោស៊ីมันមានមុខជំនាញអីនឹងដូចគេទេដូចគេអាចថាគេអ្នកមុខមានមុខមានកាគេអាចបើកមុខរបរអីក៏បានដែរក៏ប៉ុន្តែតែសម្រាប់ដែលអ្នកក្រគឺនៅតែដើរធ្វើខ្ញុំគេដដែលបាទហើយគ្រូព្រឹកខ្វះល្ងាចដដែលបាទបាទលោកបុលបាទលោកបុលមានអញ្ចឹងលោកបុលមានសំណួរចង់ថាពិបាកដូចថាអ្នកក្រពិបាកនឹងចាប់ដើមអាជីវកម្មតែម្ដងដោយមិនមានទុនតែរឿងយ៉ាងណាបាទបាទបាទចេះបងឥឡូវនេះវារឿងទុនហ្នឹង
វាទុនទៅយើងយកប្លង់ទៅដាក់អង្ការដាក់អង្ការហ្នឹងហើយបែរទៅជាអង្ការហ្នឹងមិនអាចយកយល់យើងទេបាទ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 សូមសូមអរគុណលោកបាទក៏មិនរឹបផ្ទះទេក៏បើមិនអោបផ្ទះទេអោបដីហើយបើអញ្ចឹងទេប្រជាពលរដ្ឋមានរស់នៅមិនកើតបងបាទបាទថ្ងៃនេះបាទសូមលោកបុលអស់ជាសំណួរឬយោបល់ហើយបាទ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 ជំរាបលាបងបាទសូមអរគុណច្រើនលោកបុលហើយមុននឹងលោកឆ្លើយសំណួរនេះខ្ញុំក៏ចង់បន្ថែមតិចព្រោះខ្ញុំទើបតែមកត្រឡប់មកពីខេត្តបាត់ដំបងហើយខ្ញុំមានសំណួរនឹងដែរតាក់ទងថាចំពោះសក្តិក្រិនខ្មែរមិនថាវ័យក្មេងឬវ័យណាក៏ដោយបាទនៅតាមជនបទដែលជាចំនួនច្រើននៃប្រជាជនកម្ពុជានោះតើការស្វែងរកមូលធនហ្នឹងវាងាយស្រួលឬពិបាកយ៉ាងណាបើប្រៀបធៀបអ្នកនឹងទីក្រុងហើយចំណាប់អារម្មណ៍មួយដែលខ្ញុំមានពីក្រុងបាត់ដំបងគឺថាមានការរីកដុះដាលនៃធនធានគីហើយអ្វីដែលខ្ញុំបានសួរគេហ្នឹងគឺថាអន្តទានហ្នឹងគឺថាមានការរីកដុះដាលមានថាពលរដ្ឋគាត់ខ្ចីលុយកាន់តែច្រើននៅទីនោះហើយតាមប្រសាសន៍របស់លោកបុលហ្នឹងគឺថាវាងាយដែរប៉ុន្តែវាអាចមានតែក្នុងពេលបច្ចុប្បន្នហ្នឹងគឺថាអាចមានការប្រថុយប្រឋានច្រើនបាទលោកមានខ្ញុំតាមពិតការងារអស់ហ្នឹងខ្ញុំសូមចែកម្លែងតិចដែរតាមពិតអាជីវកម្មដល់សម័យនេះហើយមានអាជីវករច្រើនគាត់ឈានរហូតដល់ខ្ចីលុយខ្ចីធនាគារឬក៏ micro hedging វត្ថុអីចឹងទៅអញ្ចឹងវាជាបរិបទមួយសាមញ្ញនៅប្រទេសណាក៏ដូចគ្នាដែរពេលដែលយើងរស់ស៊ីទៅដល់ពេលថាមានប្រព័ន្ធ hedging វត្ថុហ្នឹងវារីកចម្រើនច្រើនអញ្ចឹងម្នាក់គាត់អាចមានឱកាសឈានទៅខ្ចីលុយធនាគារដោយសារគាត់យកផ្ទះឬក្ដីធ្លីផ្ទះសំបែងឬក៏សឹងម៉ូតូគោក្របីគេយកដាក់ប្រចាំដើម្បីយកលុយមកប៉ុន្តែខ្ញុំគិតថាវាជារឿងមួយល្អដើម្បីពង្រីកនៅអាជីវកម្មរបស់គាត់ឬក៏ដើម្បីធ្វើអាជីវកម្មរបស់គាត់នឹងឲ្យបានគឺមួយដែលវាជាហានិភ័យសម្រាប់ជាពិសេសគឺប្រជាជនសប្តាហ៍ថ្ងៃនេះខ្ញុំអាចនិយាយថាមានភាគរយច្រើនមែនទែននៅតាមតំបន់ដាច់ស្រយាលអញ្ចឹងបើថាគោលការណ៍របស់ធនាគារគឺមានកំណត់ច្បាស់លាស់ក៏ប៉ុន្តែដោយសារថាមានលក្ខខណ្ឌមួយចំនួនអ្នកដែលគេហៅ agent អ្នកដែលគាត់ចុះទៅដើម្បីផ្ដល់កម្ចីឲ្យទៅកសិករឬក៏អ្នកអូស៊ីនៅតំបន់នៅតាមសុកសែអញ្ចឹងគាត់ត្រូវបញ្ចុះបញ្ចូលមិនដើម្បីឲ្យគេខ្ចីលុយឲ្យតែគាត់មានផ្ទះសម័យដីធ្លីដាក់អញ្ចឹងទៅអានេះវាជាហានិភ័យមួយដែរដោយសារគាត់អត់មានកម្រិតអាជីវកម្មច្បាស់លាស់ឬក៏គម្រោងច្បាស់លាស់អញ្ចឹងគាត់ដាក់លុយទៅវាអាចខុសអញ្ចឹងពេលតែខុសទៅអត់មានលុយខ្ចីគឺមានបញ្ហារបស់អញ្ចឹងរឿងនេះវាវែងឆ្ងាយវាមិនមែនថាយើងអាចនិយាយថាមួយម៉ាត់ពីរម៉ាត់ចប់ប៉ុន្តែខ្ញុំគិតថាគួរតែយើងគិតមើលឡើងវិញអញ្ចឹងស្ថាប័នខាងរដ្ឋវិធអញ្ចឹងដូចធនាគារអីអញ្ចឹងគាត់ក៏ត្រូវគិតដែរតែប៉ុតព្រោះមិនអញ្ចឹងឯងមានហានិភ័យដូចថាម្នាក់អាចចៃលុយធនាគារពី3ស្ថាប័នអញ្ចឹងទៅចឹងពេលដែរអ្នកណាមកអញ្ចឹងទៅត្រូវរឹបអូសឬក៏មិនចៃលុយគ្នាឬអីអញ្ចឹងវាទៅជារឿងមួយដែលបញ្ហានេះមានកើតឡើងនៅប្រទេសផ្សេងផ្សេងមួយមហើយមែនសម្រាប់សុខខ្មែរត្រង់កន្លែងនេះខ្ញុំចង់សួរលោកតិចនៅប្រទេសផ្សេងផ្សេងហានិភ័យវាទាបជាងរដ្ឋខ្ញុំឧទាហរណ៍ដូចនៅសហរដ្ឋអាមេរិកតាមខ្ញុំដឹងដូចមានការអាចថាមានការជួយជ្រោមជ្រែងពីរដ្ឋឬយ៉ាងណាដើម្បីសម្រួលទីមួយការខ្ចីហើយទីពីរករណីដូចថាមានការខ្សែធននេះជាដើមហ្នឹងជាពិសេសក្នុងដំណាក់កាលដំបូងគាត់លើកទឹកចិត្តតើជាយ៉ាងម៉េចដែរលោកបើលោកប្រៀបធៀបជាមួយប្រទេសផ្សេងបាទតើពុតករណីបែបហ្នឹងហានិភ័យបែបហ្នឹងវាកើតឡើងរួចហើយនៅសហរដ្ឋអាមេរិកចឹងឆ្នាំ2008-2009យើងនិយាយថា financial crisis ហ្នឹងដែលសាថាការខ្ចីលុយយកទៅទិញផ្ទះហើយអ្នកដែលឲ្យលុយខ្ចីទិញផ្ទះហ្នឹងគឺលក់ insurance ឲ្យគាត់វិញចឹងវាទៅវាន់ជុំវិញចឹងណាតែពេលនៃបញ្ហាគេហៅ bubble burst ហ្នឹងវាបែកទៅវាធ្វើឲ្យប៉ះពាល់ទាំងអស់ចឹងខ្ញុំគិតថាសូម្បីតែរដ្ឋាភិបាលជួនកាលក៏អាចពិបាកនឹងទៅដោះស្រាយបញ្ហាហ្នឹងដោយសារថាការកំហុសហ្នឹងមិនមែននៅផ្នែកតែមួយបានថាវាជាប្រព័ន្ធបញ្ហាគឺជាប្រព័ន្ធទាំងមូលតាំងពីអ្នកខ្ចីតាំងពីអ្នកឲ្យខ្ចីឬក៏ទាំងអ្នកទាំងលោកគាត់ថានៅក្នុងប្រទេសកម្ពុជាអញ្ញាធិឬរដ្ឋាភិបាលអាចសម្រួលបន្ថែមទៀតជាពិសេសដល់ទី1អាចដូចថាមានហានិភ័យតិចជាងមុនដល់អ្នកដែលចាប់ដើមអាជីវកម្មដំបូងនោះក៏រកធនធានទី2ក្នុងការទទួលយកវិនិយោគយើងអាចពិបាកដែរព្រោះខ្ញុំអត់អាចនិយាយនៅក្នុងចំហជារដ្ឋាភិបាលបានព្រោះដោយសារថាខ្ញុំនៅខាងផ្នែកឯកជនអញ្ចឹងដូចខាងខ្ញុំអញ្ចឹងដូចខ្ញុំមិញមានទូននីតិមួយទៀតបានថាក្រៅពីខ្ញុំមកហូស៊ីអញ្ចឹងខ្ញុំមានធ្វើទូននីតិមួយនៅក្នុងជាក្រុមប្រឹក្សាពិបាលនៅក្នុងសមាគមសហគមន៍វ័យក្មេងអញ្ចឹងហើយខាង
ការងាររបស់សហគ្រិនវ័យក្មេងយើងទាំងអស់គ្នាហ្នឹងគឺយើងមានគោលការណ៍ពីរបីយ៉ាងទី1ដូចយើងបង្កើតជាសមាគមមួយដើម្បីឲ្យសហគ្រិនវ័យក្មេងចូលរួមទាំងអស់គ្នាដើម្បីចែករំលែកគំនិតបទពិសោធន៍ហើយនៅឱកាសអាជីវកម្មទៅវិញទៅមកទី2គឺយើងចង់ធ្វើជាសមាគមហ្នឹងវាជា network ទៅក្នុងប្រទេសដល់ក្រៅប្រទេសនៅក្នុងតំបន់រហូតដល់ពិភពលោកហើយអ្វីដែលចុងក្រោយទី3ហ្នឹងគឺបែរថាយើងជា advocate ជាអ្នកដែលសំឡេងតំណាងឲ្យអាជីវកម្មមធ្យមឬក៏អាជីវកម្មវ័យក្មេងអាជីវករវ័យក្មេងហ្នឹងដើម្បីអាចយកជាគំនិតដើម្បីទៅប្រឹក្សាជាមួយនឹងរដ្ឋាភិបាលនៅក្នុងផ្នែកមួយមួយតាំងពីពុនតាំងពីច្បាប់ទលាប់ចុះបញ្ជីស្អីស្អីទាំងអស់ហ្នឹងធ្វើម៉េចឲ្យមានការសម្រួលឬក៏មានការជួយជ្រោមជ្រែងពីស្ថាប័នពាក់ព័ន្ធនៅខាងរដ្ឋាភិបាលដូចថ្មីថ្មីយើងក៏បានជួបជាមួយនឹងស្ថាប័នពុនកយដើម្បីធ្វើម៉េចសម្រួលនៅប្រព័ន្ធពុនមួយចំនួនធ្វើម៉េចឲ្យបន្ធូរបន្ថយដល់អាជីវករដែលទើបចាប់ផ្ដើមថ្មីឬក៏អាជីវករមួយចំនួនដែលតាក់ទងនឹងបញ្ហាមួយចំនួនដែលយើងធ្វើទៅវាអាចពេលដែលយើងបងពុនទៅយើងធ្វើឲ្យមានការប្រកួតប្រជែងចាញ់នៅអ្នកវិនិយោគមកពីក្រៅអីចឹងណាហ្នឹងអាហ្នឹងគឺជាហើយចឹងបានថាខ្ញុំគិតថាយើងក៏អាចចូលរួមបានថាអាជីវករផ្សេងផ្សេងវ័យក្មេងក៏អាចចូលរួមដើម្បីធ្វើការងារទាំងអស់គ្នាបានថាខ្ញុំជាអ្នកតំណាងមួយដែរប៉ុន្តែមិនមែនថាយើងអាចធ្វើការងារទាំងអស់ទេបានយើងទាំងអស់គ្នាជួយធ្វើការងារខាងវិស័យឯកជនហើយដើម្បីយើងជា platform មួយដែលអាចទៅនិយាយគ្នាជាមួយនឹងស្ថាប័នពាក់ព័ន្ធឬក៏អង្គការក្រៅរដ្ឋាភិបាលឬក៏ស្អីស្អីចឹងហ្នឹងហើយអាហ្នឹងវាជារឿងមួយវែងឆ្ងាយបន្តិចប៉ុន្តែខ្ញុំគិតថាយើងអាចចូលរួមទាំងអស់គ្នាបានបាទបាទសូមអរគុណលោកបាទដោយសារពេលវេលាមានតែប៉ុណ្ណេះបាទគឺលឿនមែនតើបាទអញ្ចឹងខ្ញុំសង្ខេបទៅឃើញថាពេលវេលានេះគឺយើងអាចរកវិនិយោគបានហើយបាទនៅក្នុងពេលបច្ចុប្បន្ននេះគឺស្រួលជាងការពេលលោកចាប់ដើមដំបូងមែនតើបាទចាំតែយើងលើកទឹកចិត្តយ៉ាងច្រើនបាទហើយដោយសារពេលវេលានេះបាទខ្ញុំសូមអរគុណលោកជីសាឡាមែនតើដែលបានមកបកស្រាយអំពីប្រធានបទនៃការរកតេតីអ្នកវិនិយោគក៏ដូចជាមូលធនសម្រាប់សហគ្រិនវ័យក្មេងបាទនឹងសូមជម្រាបលាប្រិមិត្តដែលតាមដានតាម Facebook Live ផងដែរបាទនៅពេលនេះខ្ញុំអ្នកស្នងសួរសង្សុផាតសូមអរគុណនិងសូមជម្រាបលាលោកអ្នកនាងជាទីមេត្រីនៅក្នុងការផ្សាយរបស់ VOA នៅព្រឹកស្អែកនេះពីម៉ោង5ដល់ម៉ោង 5:30 នាទីសូមលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ព័ត៌មានថ្មីៗពីប្រទេសកម្ពុជាពីតំបន់អាស៊ីនិងពីជុំវិញពិភពលោកតទៅទៀតនេះលោកឈឹមសមេតនឹងជូនព័ត៌មានអន្តរជាតិបញ្ចប់សូមអញ្ជើញលោកសមេតបាទអរគុណតើមានការវាប្រហារភេទវកម្មមួយក្នុងប្រទេសស៊ូអែតកាលពីយប់ថ្ងៃសុក្រទីគ្មានទេក៏ប៉ុន្តែលោកប្រធាននាយកប្រដ័យសហរដ្ឋអាមេរិកដូណាល់ត្រាំបហាក់ដូចជានិយាយថាមានការវាប្រហារនេះមែននាំឲ្យប្រជារាស្ត្រស៊ូអែតទាល់ប្រញ្ញាអំពីអ្វីដែលមានដឹកនាំអាមេរិកថ្មីរូបនេះចង់និយាយនោះនៅក្នុងការប្រជុំរ៉ាលីមួយកាលពីថ្ងៃសៅរ៍នៅក្នុងរដ្ឋ Florida លោក Trump បាននិយាយអំពីការវាប្រហារភេរវកម្មកាលពីអតីតកាលក្នុងទ្វីបអឺរ៉ុបដែលមានតក្កិនជាមួយអន្តរប្រវេសន៍នៃការបើកចំហព្រំដែនដោយលោកបាននិយាយថាសូមលោកអ្នកមើលអំពីអ្វីដែលកើតមានឡើងនៅក្នុងប្រទេសអាល្លឺម៉ង់ចូលលោកអ្នកមើលអំពីអ្វីដែលកើតមានឡើងកាលពីយុគមិញនៅក្នុងប្រទេសស៊ូអែតប្រទេសស៊ូអែតនោះណាជាការនេះបានប្រទេសស៊ូអែតក៏ប៉ុន្តែគ្មានហេតុការអ្វីតក្កិននឹងភេរវកម្មទេនៅក្នុងប្រទេសនេះក្នុងតំបន់ស្កង់ឌីណាវីកាលពីយប់ថ្ងៃសុក្រលោក Trump មិនបាននិយាយបន្ថែមអំពីកំណត់សកលនេះរបស់លោករហូតដល់យប់ថ្ងៃអាទិត្យនៅពេលលោក tweet ថាលោកនិយាយយោងដល់ការផ្សាយនៃទូរទស្សន៍អាមេរិក Fox News អំពីពួកជនចំណាក់ស្រុកនៅប្រទេសស៊ូអែតនៅពេលជាមួយគ្នានេះជនជាតិស៊ូអែតខ្លះបានចំអកលោកលើយឲ្យលោក Trump តាមបណ្ដាញសង្គមដោយសរសេរថាយុគមិញនៅក្នុងប្រទេសស៊ូអែតអង្គការសហប្រជាជាតិនិយាយថាប្រទេសនានាក្នុងទ្វីបអាស៊ីអាគ្នេយ៍គួររៀបចំផែនការទូលំទូលាយមួយក្នុងតំបន់ដើម្បីប្រយុទ្ធប្រឆាំងនឹងការគំរាមកំហែងនៃភាពជ្រុលនិយមឃោរឃៅនៅពេលដែលពួកយុទ្ធជនអាស៊ីបើត្រឡប់មកកាន់ប្រទេសពួកគេវិញពីប្រទេសអ៊ីរ៉ាក់និងប្រទេសសេរីសេចក្តីអំពាវនាវនេះដោយការិយាល័យអង្គការសហប្រជាជាតិដោយការិយាល័យអង្គការសហប្រជាជាតិទទួលបន្ទុកបញ្ហាគ្រោះញៀននិងឧក្រិដ្ឋកម្មហៅកាត់ថា
UNODC មានឡើងនៅពេលមានការព្រួយបារម្ភអំពីកំណាន់កិច្ចសហប្រតិបត្តិការរវាងក្រុមជ្រុលនិយមអ៊ីស្លាមគឺពួកសមាជិកនៃក្រុមអាកេដានិងអ្វីដែលហៅថាពួករដ្ឋអ៊ីស្លាមនៅក្នុងតំបន់នោះលោក Jeremy Douglas អ្នកតំណាងការិយាល័យ UNODC ក្នុងទ្វីបអាស៊ីបាននិយាយថានៅពេលដែលពួកប្រទេសអាស៊ីអាគ្នេយ៍បានកែលម្អកិច្ចសហប្រតិបត្តិការនិងការចែកចាយព័ត៌មានពីការស៊ើបការណ៍សង្កត់ក៏ដោយក៏វិធានការទាំងនេះមានឡើងដើម្បីដោះស្រាយបញ្ហាបន្ទាន់ហើយក៏មានភាពមិនទៀងទាត់ថែមទៀតជាពិសេសក្នុងការដោះស្រាយបញ្ហាជាមួយពួកយុទ្ធជនដែលវិលត្រឡប់មកពីភូមិភាគមជ្ឈមបូព៌ាវិញប្រទេសវៀតណាមត្រូវគេរំពឹងថានឹងនៅតែបន្តប្រឹងប្រែងបង្កើនទំនាក់ទំនងកាន់តែខ្លាំងក្លាជាមុនបន្ថែមទៀតជាមួយប្រទេសចិនដែលជាគូសត្រូវរបស់ខ្លួនអស់រយៈពេលជាច្រើនសតវត្សរ៍មកហើយទោះបីជាមានសញ្ញាថ្មីៗដែលថារដ្ឋាភិបាលក្រុងប៉េកាំងបានកសាងហេដ្ឋារចនាសម្ព័ន្ធយោធាបន្ថែមទៀតឬក៏ដែលមានចំនួនជាច្រើននៅក្នុងសមុទ្រចិនខាងត្បូងក៏ដោយមន្ត្រីរដ្ឋាភិបាលវៀតណាមនៅក្នុងទីក្រុងហាណូយអាចគិតថាទំនាក់ទំនងថិតថេររយៈពេលវែងជាមួយនឹងប្រទេសចិនអាចឈានទៅដល់ការចរចាលើចំនួនលើប្រជុំកោះ Paracels នៅ Spratly បាននេះបើតាមការបញ្ជាក់របស់លោក Oscar Mussens ទីប្រឹក្សាផ្នែកពាណិជ្ជកម្មអន្តរជាតិមកពីក្រុមហ៊ុន Dizan Shira and Associates Consultancy នៅក្នុងទីក្រុង Ho Chi Minh នៃប្រទេសវៀតណាមរដ្ឋាភិបាលវៀតណាមដឹងថាខ្លួនត្រូវតែធ្វើយ៉ាងណាកុំឲ្យប្រទេសចិនមានការល្អកកនៅក្នុងចិត្តហើយស្របពីជាមួយគ្នានោះដែរត្រូវតែរក្សាចំណងតាក់ទងផ្នែកយោធាជាមួយនឹងសហរដ្ឋអាមេរិកនេះបើតាមការបញ្ជាក់របស់លោក Jonathan Spengler ប្រធានអង្គការ South China Sea នៅក្នុងទីក្រុងតៃប៉េកោះតៃវ៉ាន់សហគមន៍ Swift ក្នុងទ្វីបអឺរ៉ុបនិយាយថាពួកគេមានអារម្មណ៍ជាពិសេសថាពួកគេអាចរងគ្រោះដោយងាយនៅក្រោយការវាយប្រហារភេរវកម្មនៅទូទាំងទ្វីបនេះកាលពីប៉ុន្មានឆ្នាំថ្មីៗនេះហើយចង់ឲ្យរដ្ឋាភិបាលនៃប្រទេសនានាក្នុងអឺរ៉ុបបង្កើនសកម្មភាពប៉ូលីសនិងកិច្ចខិតខំប្រឹងប្រែងខាងការស៊ើបការណ៍សម្ងាត់ដើម្បីជួយឲ្យពួកគេមានសុវត្ថិភាពកម្មវិធីផ្សាយរបស់ VOA នៅជប់នេះចប់តែប៉ុណ្ណេះប៉ុន្តែលោកអ្នកនាងនៅអាចស្ដាប់ឬអានព័ត៌មាន VOA ឡើងវិញតាមរយៈគេហទំព័រយើង khmer.voanews.com ហើយនៅព្រឹកស្អែកសូមលោកអ្នករង់ចាំស្ដាប់ការផ្សាយ